ខ្ញុំកណ្ដាញ់បាទនឹងសម្ដែងនៅក្នុងកូណាលជាដកទាំងនៅក្នុងព្រះជាដកនេះដែលព្រះអង្គទ្រង់ថាសម្ដែងមកអំពីប្រារព្ធរឿងរ៉ាវខាងដើមដែលបានផ្ដើមសេចក្តីមកហើយគឺព្រះអង្គទ្រង់យាងទៅប្រោសពួកវិញ្ញាណនោះព្រះអង្គសម្ដែងព្រះជាដក5ជាដកប្រោសពួកវិញ្ញាណ3ជាដកខាងដើមពីរឿងទី1រឿងទន្សាយផ្អើលផ្លែភ្នៅនោះក្នុងកាលនោះព្រះបរមពុរិស័ទជារាជសីទាំងណាទុតភៈជាដកហើយព្រះជាដកមួយទៀតពីພັນតនៈជាដកពីរឿងមានពីវិរិយរវាងរុក្ខទេវតាជាមួយនឹងខ្លាឃ្មុំទាំងខ្លាឃ្មុំវាទៅដេកក្រោមដើមបង្រោហើយស្រាប់តែមេឃបង្រោវាបាក់ធ្លាក់មកលើខំប្រឹងមើលអាណាគប់អញក៏វិញអញរត់ចុះរត់ឡើងអត់ឃើញមានដឹងថាមេឃបង្រោបាក់មកខំខំនឹងដើមបង្រោហ្នឹងដើមបង្រោហើយរុក្ខទេវតាឬក៏ទៅក្បែរនគរពារាណសីហ្នឹងគាត់តពូជពងទីជាងឈើហ្នឹងមកពេលមួយគាត់ត្រូវធ្វើដំណើរទៅរកឈើធ្វើរទេះហ្នឹងតែជួបនឹងខ្លាឃ្មុំនឹងឯងចឹងខ្លាឃ្មុំនឹងសួរថាអឺអ្នកអើយចេញទៅណាអូខ្លាឃ្មុំឯងចេះនិយាយមនុស្សផងខ្ញុំចេះអាចនិយាយបានអីខ្ញុំមករួចឈើមករួចឈើធ្វើរទេះអីអឺខ្លាឃ្មុំឯងដឹងតែឈើណាធ្វើរទេះធ្វើកង់ទៅជាប់លប់ជាងគេទេខ្លាឃ្មុំនឹងបានឱកាសហ្មងអហ្មងចឹងហ្មងតាដល់ពេលវេលាអញទំលាយដើមបង្រួហ្នឹងឯងប្រាប់ថាមានឈើឯណាមកស្វិតជាងដើមបង្រួទេបរោះហ្នឹងក៏អមកបានលៀបជួបខ្លាឃ្មុំចេះនិយាយភាសាមនុស្សហើយប្រាប់ពីដើមឈើរឹងមាំស្វិតទៀតប្រាប់ដើមឈើស្អីស្អីក៏មិនស្វិតដូចដើមបង្រោទៅកាប់ដើមបង្រោហ្នឹងអញណាធ្វើជារតេះធ្វើកង់ធ្វើអីអីចឹងទៅរុក្ខទេវតានៅក្នុងដើមបង្រោហ្នឹងថារឿងហ្នឹងមកអំពីខ្លាឃ្មុំហ្នឹងឯងខឹងនឹងខ្លាឃ្មុំហ្នឹងទៀតដែលគេកាប់ដើមឈើអស់កន្លែងរបស់ខ្លួននៅចឹងទៅក៏បាននិមិត្តជាអ្នកស្រុកធ្វើដំណើរដើរមកជួបសួរថាអ្នកអើយពងធ្វើអីអូខ្ញុំពងធ្វើតេះអូធ្វើតេះចង់ឲ្យរតេះនឹងជាប់ល្អធ្វើកង់នឹងឲ្យមុំល្អណាខ្ញុំដឹងវិធីអូថ្ងៃនេះបានលាបទៀតហើយដឹងឈើធ្វើតេះមុំហើយដឹងថាឲ្យរឹងរឹតទៅជាប់ទៅទៀតធ្វើម៉េចអាស្បែកខ្លាឃ្មុំមកយកមកពត់ជុំវិញកង់នឹងចងក្រៀកកន្លែងណាណាគឺគ្មានអីស្វិតជាងស្បែកខ្លាឃ្មុំទេបានកើតទៅជារឿងសម្រាប់ខ្លាឃ្មុំហ្នឹងទៅហើយមានពីវិរិយទេវតាជាមួយនឹងខ្លាឃ្មុំហ្នឹងរហូតមកទៅហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅវិជាដកហ្នឹងអំពីរឿងពីវរៈដែលចាប់ផ្ដើមឡើងហើយវានាំឲ្យមានការសម្លាប់គ្នាទៅវិញទៅមកតាមច្បាប់របស់កម្មរុក្ខទេវតាហើយនឹងខ្លាឃ្មុំនឹងនោះរួចទៅព្រះអង្គសម្ដែងអំពី
ានលៈដកកិកៈជាដកណាអ្នកដកកិកៈគឺចាប់ជាបកបាក់ក្នុងកាលនោះព្រះអង្គកើតជាមេភូមិដំរីធ្វើដំណើរទៅចាប់ជាបកបាក់គេនៅនឹងផ្លូវគេស្ទុះមកប្រាប់ឲ្យដំរីនឹងប្រយ័ត្នកូនរបស់គេនៅនឹងមេឈើមួយទៀតផ្លូវហ្នឹងកុំឲ្យដំរីនឹងដើរមកជន់កូនគេសូមលោកដំរីនឹងជួយផងដំរីពោធិសត្វហ្នឹងណាឆ្លើយតបទៅនឹងសត្វចាប់ជាបកបាស់ហ្នឹងថាអ្នកឯងកំភៃអីណាក៏បានដើរទៅឈួរពីលើសម្បុកកូនចាប់ជាបកបាស់ហ្នឹងហើយដំរីទាំងភូមិធ្វើដំណោជូចោជូចោប្រាក់ប្រាក់ទៅចាប់ជាបកបាស់ហ្នឹងក៏បានសេចក្តីសុខអត់ត្រូវដំរីណាពីជាន់ទេតែព្រះបរមពុរិស័ទប្រាប់ថាមានដំរីមួយទៀតមិនដើរចូលភូមិទេកាចណាស់មិនស្ដាប់ពាក្យអ្នកឯងទេប្រយ័ត្នចំពោះដំរីនឹងផងយើងទៅហើយក៏ទៅបាត់ទៅចឹងមកសទុះក្រោយមកដំរីដែលជាទេវតតគេកើតជាដំរីកាចហ្នឹងដើរមកក្រោយចាប់ជាបគេទៅអង្វរសុំដូចមុនចឹងថ្ងៃហ្នឹងស្អីទូចមួយចឹងមករួយ1000មកសែនក៏យើងមិនខ្លាចដែរកាចចេញមកចឹងអត់ស្ដាប់ពាក្យសម្ដីចឹងនិយាយអាក្រក់អាក្រីទៅរួយទៅដើរទៅអាគេប្រាប់ហ្នឹងប៉ិនជាដើរទៅចាញ់នឹងបដោចឹងអាគេមិនប្រាប់មិនអង្វរកហ្នឹងវាមិនបានគិតទៅដល់គេប្រាប់គេអង្វរកហ្នឹងដើរទៅកាច់សបុកចាបនឹងយកមកជន់ញីលេងសบายទៅចឹងញីរួយទៅគេដើរទៅគេនោមដាក់ពីលើទៅទៀតណារួយបានគេដើរហួសទៅមេចាបនឹងនឹកឃើញថាអានខ្លួនធំណាឃើញយើងជាចាប់ជាបកបាស់តូចมันអាចធ្វើអីអ្នកឯងបានណាយើងនឹងព្យាយាមគនុំគុំគួនហ្មងចឹងជាមួយតម្រៃហ្នឹងចាប់ជាបកបាស់ហ្នឹងភេទទៅនិយាយជាមួយក្អែកបំរើក្អែកសុំបំរើក្អែកធ្វើស្អីស្អីយកចិត្តក្អែករហូត2 3ថ្ងៃទៅពី3ថ្ងៃទៅសុំឲ្យក្អែកនឹងជួយក្អែកនឹងស្រឡាញ់ចាប់ជាបនឹងព្រមតែឲ្យយើងធ្វើអីជួយធ្វើអីថាអត់មានធ្វើអីច្រើននេះគ្រាន់តែទៅចាប់ភ្នែកតម្រៃនោះណាប្រាប់ភិនភៈតម្រៃនឹងដែលជន់កូនរបស់ខ្ញុំនឹងទៅចាប់ភ្នែកឲ្យបែកទៅតែប៉ុណ្ណឹងឯងហើយរួចទៅគេទៅត្រូវរើគ្នាជាមួយរុយក្លាភៀវទៀតចាប់ជាបកបាស់នឹងយកចិត្តយកថ្លើមជាមួយរុយក្បាលខៀវនឹងហើយសុំឲ្យរុយក្បាលខៀវនឹងនៅពេលណាដំរីនឹងបែកភ្នែកឲ្យទៅពួងដាក់រួចទៅចាប់ជៀបនឹងគេទៅត្រូវរើគ្នាជាមួយកង្កែបទៀតគេថានៅពេលណាដែលដំរីនឹងខ្វាក់ភ្នែកស្រេកទឹកឲ្យបងកង្កែបឯងនឹងឡើងទៅលើភ្នំយំនៅលើភ្នំហើយពេលដំរីនឹងដឹងថាមានទឹកដើរទៅរកទឹកបងកង្កែបឯងនឹងមកអែបមាត់ជ្រោះទៅកិច្ចការនេះនឹងបានសម្រេចទាំងអស់ទៀតតម្រៃជាទូអង្គទេវតតនឹងក្រោយពីបែកភ្នែកហើយតង្កូវរុកពេញភ្នែកស្រេកទឹកស្ដាប់សំឡេងអង្កែបយំដឹងតែមានទឹកដើរឡើងទៅលើភ្នំចិត្តដើរទៅអង្កែបនឹងចិត្តទៅលោតលោតទៅមាត់ជ្រោះផ្លាត់ជើងធ្លាក់រមៀលស្លាប់ទៅនឹងព្រះសម្មាសម្ពុទ្ធសម្ដែងប្រោះពញាតទាំងពីរទាំងណារួចទៅព្រះអង្គទ្រង់សម្ដែងជាដក2ទៀតអំពី
រុក្ខធម្មជាតកនិងវត្តកជាតកពីរឿងការព្រមព្រៀងគ្នាទាំងណាពីការព្រមព្រៀងគ្នាក្នុងកាលនោះព្រះបរមពុរិស័ទកើតជារុក្ខទេវតាកាលដែលស្ដេចវេស្សវ័នបាច់វេស្សវ័នក្នុងកាលនោះចុតិទៅសកទេវរាចាត់ចែងតែងតាំងស្ដេចវេស្សវ័នបន្តមកទៀតស្ដេចវេស្សវ័នបន្តមកនេះចាត់ចែងឲ្យទេវតាទាំងឡាយតាំងវិមាននៅតាមដើមឈើព្រះបរមពុរិស័ទជារុក្ខទេវតាបានប្រាប់ទេវតាជាពួកញាតិទាំងអស់ឲ្យចាត់ដើមឈើក្នុងព្រៃហែមពៀនហ្នឹងដើមឈើដែលនៅក្នុងព្រៃដែលញឹកស្អេជាប់គ្នាហ្នឹងណាកុំឲ្យទៅនៅហ្នឹងដើមឈើតាមវាលដាច់តែឯងហើយដើមឈើមួយមួយដាច់តែឯងហ្នឹងវាធំរាប់អោបធំហ្នឹងហើយទេវតាដោយច្រើនទៀតមិនស្ដាប់ព្រះបរមពុរិស័ទទៀតមិនត្រូវការអីមកនៅក្នុងទីស្ដុកចង្អៀតដើមឈើច្រើនទេវតាក៏ច្រើននាំគ្នាទៅនៅតាមដើមឈើស្លាស់មួយតែឯងណាដល់ពេលក្រោយមកយូរមកមានខ្យល់ខ្ជុះណាខ្យល់ខ្ជុះបន្តមានខ្យល់ខ្ជុះមួយនោះធំចឹងដើមឈើប្រពន្ធណាក៏ដោយនៅតែឯងនឹងវាប៉ើងរលំលំបាក់ឬអស់ដល់ព្រៃហើយមកពេលដើមឈើញឹកជាប់គ្នាក៏ជួយទប់គ្នាអត់មានបាក់ដើមឈើណាគឺទៅបានតែដាច់ចុងនឹងឯងដល់អញ្ចឹងទៅទេវតាដែលនៅតាមពេលអស់ដើមឈើហ្នឹងក៏នាំគ្នាលំបាក់លំបិនពូកូនខ្លះដឹកកូនខ្លះអីខ្លះរស់កន្លែងនៅអត់មានណាបើរុក្ខទេវតាគឺត្រូវមានវិមាននៅនឹងដើមឈើដែរណាហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងកាលដែលព្រះអង្គជារុក្ខទេវតាហ្នឹងហើយលើកយករឿងនឹងឯងបញ្ជាក់អំពីរឿងដើមឈើដែលដុះចិត្តដិតគ្នានេះឯងសំបីខ្ចប់ខ្ជុះដែលបក់ឲ្យដើមឈើធំរលំក៏មិនអាចធ្វើឲ្យដើមឈើសំបីតូចមែនប៉ុន្តែដុះជាប់ជាមួយគ្នាញឹកគ្នាជួយទប់គ្នាគឺមិនបាក់មិនរលំឡើយដូច្នេះក្នុងអត្តន័យហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យមានការព្រមព្រៀងគ្នាទៅទៅជាកម្លាំងទៅជាកម្លាំងក្នុងកិច្ចការងារដែលប្រព្រឹត្តទៅដោយជាពុទ្ធបរិស័ទយើងនៅក្នុងព្រះសាសនានេះអញ្ចឹងគឺសំខាន់ត្រង់ដែលព្រមព្រៀងគ្នាទាំងមិនបែកបាក់គ្នាទីក្នុងនឹងឯងដែលជាកម្លាំងដើម្បីរក្សានៅពុទ្ធសាសនាហើយក្នុងក្រុមគ្រួសារក្នុងវត្តអារាមនីមួយៗហ្នឹងគឺកុំចេះតែឆ្លោះប្រកែកតោះតែងគ្នាបែកបាក់គ្នាដល់ងាយទាំងណាកុំឆាប់បែកមិត្តណាជាមនុស្សល្អគ្រាន់តែមានអធ្យាស្រ័យតោះគ្នាឯនេះមួយពីរគឺក៏កុំប្រញាប់បែកគ្នាព្រោះយើងមានការព្រមព្រៀងគ្នាជាមួយនឹងមនុស្សល្អជាអ្នកមានសុចរិតជាអ្នកមានសិលគឺជាកម្លាំងក្នុងកិច្ចការងារដែលយើងធ្វើទាំងដែលនៅក្នុងសង្គមដូចយើងជាពុទ្ធបរិស័ទអីចឹងណាហើយដើម្បីឲ្យមានការព្រមព្រៀងគ្នាយើងកុំភ្លេចឲ្យសេចក្តីសំខាន់ដល់គ្នានឹងគ្នានេះជាមូលហេតុមួយដែលនាំឲ្យមនុស្សយើងចេះព្រមព្រៀងគ្នាទៀតកុំចេះតែចង់វាយរឹក
យកប្រសើរយកក្រំបើទីខ្លួនឯងឲ្យវាមានឲ្យវាមានសមាណត្តាដោយការសង្គ្រោះចេះតម្កល់ខ្លួនឲ្យបានស្មើឲ្យបានល្អប្រពៃឲ្យសេចក្តីសំខាន់ដល់អ្នកដទៃការឲ្យសេចក្តីសំខាន់ដល់អ្នកដទៃនេះក្នុងកិច្ចការងារដែលអ្នកដទៃបានធ្វើជាប្រយោជន៍យើងលើកឡើងណាយើងលើកឡើងនៅកិច្ចការងារដែលអ្នកដទៃបានធ្វើជាប្រយោជន៍ជាគុណសម្បត្តិហ្នឹងឲ្យប្រកបឡើងអានេះឲ្យសេចក្តីសំខាន់ដល់អ្នកដទៃឲ្យមានទឹកចិត្តហើយកើតមេត្តាចិត្តព្រមព្រៀងគ្នាទៀតណាកុំចង់ប្រសើរកុំចង់ក្រាន់បើអីតែខ្លួនឯងយើងត្រូវយល់ដល់រឿងការព្រមព្រៀងគ្នានេះជាកម្លាំងក្នុងកិច្ចការងារទៀតយើងធ្វើនេះគេធ្វើនោះយើងមិនអាចធ្វើតែឯងបានទេណាដូចជាការជ្រោមជ្រែងត្រួតត្រងពុទ្ធសាសនាអីក៏យើងត្រូវតែព្រមព្រៀងគ្នាក្នុងកិច្ចការងារសហគមន៍ធម្មទានក៏ត្រូវតែព្រមព្រៀងគ្នាទៀតណាហ្នឹងការព្រមព្រៀងគ្នានឹងឯងដូចដើមឈើអញ្ចឹងយើងស្ដាប់ទៅគិតទៅយល់ហើយហើយមួយទៀតវត្តកៈជាដកសំដែងអំពីចាបជាប់លោកព្រាមទាំងព្រះរំពោរិស័តជាមេភូមិរាប់1 2 3ហើយហើទាំងអស់គ្នាទាំងកុំអតតអតាយកុំម្លែងតែឆ្លោះគ្នាក្នុងសំណាញ់នោះណាពួកចាបដែលនៅក្រោមអាវាតរបស់ព្រះរំពោរិស័តស្ដាប់ព្រះរំពោរិស័តប្រឹងហើទាំងអស់គ្នាទម្លាយលោកព្រាមនឹងរួចទាំងអស់ទៅទាំងហើយចាបដែលរវល់តែឆ្លោះគ្នាណាជាប់លោកព្រាមហើយរវល់តែឆ្លោះគ្នានៅក្នុងសំណាញ់ហ្នឹងមានរូបរួមគ្នាដើម្បីទម្លាយសំណាញ់ព្រាមនឹងអីហ្នឹងព្រះសម្មាសម្ពុទ្ធសម្ដែងរួចទៅបានព្រះអង្គទ្រង់សម្ដែងអំពីអ្នកទាំងពីរហ្នឹងជាញាតិជាមួយគ្នាទាំងកោលយៈវងហើយនឹងសក្យវងហ្នឹងជាញាតិនឹងគ្នាទេបងប្អូនពីដើមហ្នឹង9អ្នកស្រី5ប្រុស4ហ្នឹងដែលត្រូវចេញអំពីព្រះនគរទៅហើយបងស្រីហ្នឹងកើតឃ្លងហើយប្អូនប្រុសស្រី4គូហ្នឹងបានគ្នាទៅហើយបងស្រីហ្នឹងទៅនៅក្នុងរូងដីហើយសម្បូរទៅដើមសម្បូរទៅដោយដើមកបៅទាំងដែលជាឃ្លងដោយសារតែនៅក្នុងរូងដីហើយសិតទៅឫសដើមកបៅចាក់ចូលទៅក្នុងដីធ្វើឲ្យជាឃ្លងចំហាយដើមកបៅហ្នឹងប្រកែទាំងហើយក្នុងកាលនោះរាមមគ្គនោះណារាមមគ្គហ្នឹងដែលមកបានបងស្រីហ្នឹងហើយបានជាកោលយៈវងហ្នឹងហៅថារាមមគ្រាមរាមមគ្រាមមានព្រះសធោបច្ច័យដីទាំងនៅរាមមគ្រាមទៅចូលទៅប្រទេសនេប៉ាល់ផ្លូវចូលទៅជប៉ុនគេមានដីមួយយ៉ាងធំហើយកសាងបច្ច័យដីមួយណារៀបចំស្អាតបាទទាំងហើយដល់ចូលទៅក្នុងទៀតបានដល់កន្លែងទីកន្លែងព្រះសធូបដែលបញ្ចុះព្រះបរមសារីរិកធាតុ2នាលទាំងមានរបងព័ទ្ធជុំវិញមានកន្លែងបូជាដោយគ្រឿងក្រអូបដោតទៀនដោតធូបអីដែលគេធ្វើហ្នឹងហើយមានរបងចូលទៅជាពំនូកដីថ្មហ្នឹងមួយយ៉ាងខ្ពស់ដែលបតិសិនជុំវិញបានទាំងហ្នឹងហើយព្រះធាតុហ្នឹងព្រះមហាកស្សបៈមិនបានប្រមូលយកមកកប់ទេដោយសារថាមានការបាក់បច្ច័យដីក្នុងកាលនោះហើយហូរតាមទឹកធ្លាក់ចូលទៅនេយយកទៅនោះ
ដល់កសាងសវណ្ណមេលិកាចេតិយនៅតាមពពន្ធទ្វីបក្នុងសម័យកាលព្រះបាទទុទ្ធកិរមនីអភ័យនឹងបានចាត់ចែងឲ្យសោនុត្តរសាមណេរណាទៅយកនៅព្រះធាតនឹងឯងទៅណាយកពីឋានប្រជុំនេះមកបញ្ចុះនៅសវណ្ណមេលិកាចេតិយទៅប្រភពដើមនៅរាមក្រាមអីសាមរាមៈនឹងជាតកូលខ្សាត់ដែរចឹងដែរបានមកបងស្រីខាងសក្យៈនេះហើយកើតកូនកើតចៅមកហើយនៅខាងសក្យៈនឹងបិតាសោយជីវង្គត់ទៅបងប្អូននឹងនាំគ្នាចូលមកនគរវិញមកហើយបងស្រីជាមួយរាមៈនឹងក៏បានរៀបចំនគរមួយណាទៅបងប្អូនគ្នានឹងទៅតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងទៅក៏អូបានស្គាល់បងប្អូនគ្នាតើខំអីច្បាំងកັບចាក់គ្នាឈាមហូរពេញស្ទឹងរយនៃហ្នឹងបានស្គាល់ជាបងប្អូនគ្នាបានស្រឡាញ់រាប់អានគ្នាទៅរួចទៅព្រះអង្គសម្ដែងអត្តកន្តសោតណាសម្ដែងអត្តកន្តសោតហ្នឹងខ្ញុំកណាខ្ញុំបានធ្លាប់លើកយកមកសម្ដែងហើយនៅក្នុងសត្តនិបាតក៏មានក្នុងមហានិទ្ទេសក៏មានទាំងណាគាត់កាន់កាយមហានិទេសហើយរួចទៅពពួកវិញ្ញាណទាំងសងខាងហ្នឹងដើម្បីតបស្នងសងគុណព្រះរាមានុភាពដែលបានមកជួយឲ្យយើងស្គាល់ជាបងប្អូនគ្នាស្រឡាញ់គ្នាហើយមិនធ្វើសង្គ្រាមមិនសម្លាប់គ្នាអត់មានអ្នកណាងាប់អត់មានឈាមហូរមួយដំណក់អញ្ចឹងទៅក៏បានឲ្យកុលបុត្រចិញ្ចា250អង្គ250អង្គឯចូលកម្មភ្នោះដល់គិតឃើញថាព្រះអង្គនៅជាព្រះរាជាក៏មានបរិវារហើយហមឥឡូវព្រះអង្គចេញចាកពីរាជសម្បត្តិទៅបួសបានជាប្រពុតក៏គួរតែមានបរិវារហើយហមក៏បានឲ្យកុលបុត្រនឹងឯង500អង្គនឹងបួសហើយជាប់តាមព្រះរាមានុភាពទៅហើយសិទ្ធិនិកមានប្រពន្ធចឹង500អង្គនឹងបានធ្វើដំណើរតាមព្រះរាមានុភាពទៅឯនេះទៅឯនោះទៅប្រពន្ធនឹងចិត្តតែបញ្ជូនសបត់មកនឹករលឹកបងនឹករលឹកនៅតែឯងនឹងអត់មានបងនឹងអត់សុខមកនឹកលោះអាល័យពោរៀបរាប់សេះសបត់ផ្ញើមកលោកទៀតណាដល់ចឹងទៅធ្វើឲ្យលោកនឹងអាសត្វអសល់អសេះអសល់ព្រោះតែបុះនឹងមិនមានសធាឯណាអត់មានសធាដើម្បីចិញ្ចាក់ផ្ទះចូលមកកាន់ធ្នោះពិតប្រាកដដើម្បីឆ្លងរព្រះនិព្វាននេះជាការចាត់ចែងរបស់ពពួកញាតនឹងឲ្យមកបុះនឹងដល់អញ្ចឹងទៅសំងញសមាញក្នុងចិត្តនិកប្រពន្ធព្រះតមានភាពព្រះអង្គទ្រង់ជ្រាបដល់វិរៈចិត្តនៃភិក្ខុទាំងអស់ហ្នឹងព្រះអង្គទ្រង់នាំភិក្ខុទាំងអស់ហ្នឹងទៅកាន់ត្រង់កបិលផោះណាគង់នៅនិក្រូធារាមទៀតណានិក្រូធារាមហ្នឹងមានកន្លែង2សម្រាប់បូជាទៀតជាកន្លែងមួយជាវិហារកន្លែងមួយជាប្រគន្ធកតណាមានរបងគាត់ជំនវិញខែរសាស្អាតចូលទៅទៀតប៉ុន្តែមិនមានតុបតែងអីដូចវេលវ័នឬក៏ជាតពន់អីទេតែគ្រាន់តែស្មៅស្មើស្អាតមានដើមឈើធំធំណាហ្នឹងនិក្រូធារាមដែលជាវត្តទី2ទាំងចាត់ទុកជាវត្តទី2ពីព្រោះវត្តទី1វត្តវេលវ័នជាកលន្តកនិព្វានស្ថានហើយក្នុងកាលនោះដែលព្រះបាទសិរីសទ្ធោទនៈចាត់ឲ្យអាមាត្យរតនាព្រះអង្គមកនោះហើយក៏បានកសាងនៅនិក្រូធារាមហ្នឹងណាព្រះរាហុលបួសក៏នៅនិក្រូធារាមព្រះនន្ទក៏បួសនៅនិក្រូធារាមណាប្រវត្តិរឿងរ៉ាវនិក្រូធារាមហ្នឹងក៏គួរឲ្យយើងរីករាយជ្រះថ្លាទៀតហើយ
ពេលដែលព្រះអង្គនិមន្តបិណ្ឌបាតក្នុងក្រុងបិលផោះនឹងរួចទៅសាកសួរភិក្ខុទាំងឡាយដែលឃើញព្រៃហែមពៀនទេថាខ្ញុំព្រះអង្គអត់ដែលឃើញទេមានបំណងចង់ទៅទេថាបើព្រះអង្គនាំទៅបានខ្ញុំព្រះអង្គរីករាយណាស់ព្រះអង្គនាំភិក្ខុទាំងអស់នឹងដែលភិក្ខុថាខ្ញុំព្រះអង្គទៅមិនបានទេព្រោះអត់មានរិទ្ធតែព្រះអង្គនាំទៅដោយរិទ្ធរបស់ព្រះអង្គចឹងតដល់ព្រៃហែមពៀនព្រះអង្គបង្ហាញពីភ្នំរំពេលជាន់នឹងបង្ហាញអំពីដើមឈើបង្ហាញទេសភាពទៀតមានសត្វសពគ្រប់មានស្អីស្អីនៅក្នុងបេដកលេខ61មិនបានមើលអត្ថកថាក៏សំគួរដែរទៀតនៅក្នុងកុណាលជាដកមានរៀបរាប់អំពីព្រៃភ្នំរៀបរាប់ឈ្មោះសត្វឈ្មោះអីនៅក្នុងបេដកនឹងមានហោហែសំគួរទៀតបេដកលេខ61ហើយបើកមើលមាតិកាទៅដាក់កុណាលជាដកណាខ្ញុំកាន់អញបាទមិនបាច់រៀបរាប់អីច្រើនទេគ្រាន់តែបញ្ជាក់ថាព្រះអង្គបង្ហាញទេសភាពក្នុងព្រៃហើយមកពៀនសពគ្រប់ទៅទៅលើកំពូលភ្នំមួយភិក្ខុទាំងអស់ហ្នឹងឃើញសត្វតាវ៉ៅចឹងផ្លែកឃើញសត្វតាវ៉ៅហ្នឹងណាវាពំមេឈើសងខាងហើយនៅកណ្ដាលហ្នឹងសត្វតាវ៉ៅហ្នឹងសត្វហ្នឹងឈ្មោលចឹងដែរដែលពំហ្នឹងហើយក្រៅពីហ្នឹងទៀតសត្វតាមេទាំងអស់8ហើពីលើ8ហើពីក្រោម8ហើពីមុខ8ហើពីក្រោយ8ហើពីសងខាងមាន8ទៀតនៅពីក្រោយនិយាយរកគ្នាទៀតទូលសួរព្រះតាមានប្រភេទសັບតាវ៉ៅហ្នឹងមានក្រុមមានពួកមានភូមិអីក៏ល្អម្លេះហើចេញពីកន្លែងមួយទៅកន្លែងមួយពីចំការដូងទៅចំការជែកពីចំការជែកទៅចំការខ្នុលតាសាសួរព្រះរាមាភិបាលព្រះអង្គសម្ដែងថានឹងតវងពីតថាគតមកដែលតថាគតធ្លាប់កើតជាតវៅណាជាបាក់សីតវៅនឹងកុណាលៈសកុណៈកុណាលៈចឹងតវៅព្រះបរមពុរិស័ទព្រះអង្គសម្ដែងតថាគតនឹងក្នុងកាលនោះមិនមែនមានតាវៅមេនឹងញីនឹងមេនឹងមិនមែនមានតែប៉ុណ្ណឹងទេណាមានមេតាវៅនឹងពំឈើសងខាងហើយកូណាលៈនឹងពំនៅកណ្ដាលដោយអត់ចាំបាច់ហើណាដោយគេគិតថាកុំឲ្យយើងនឹងលំបាកនឹងហើដោយខ្លួនឯងហើយមានមេតាវៅ500ហើពីក្រោមគិតថាក្រែងលោម្ចាស់យើងធ្លាក់មកយើងយកស្លាប់ទ្រទាំងអស់គ្នា500ហើពីលើការពារកំដៅថ្ងៃ500ហើសងខាងការពារចំហាយក្តៅឬក៏ចំហាយត្រជាក់500ឆ្វេង500ស្ដាំ500ពីមុខការពារក្រែងលោវាមានសត្វធំសត្វអីចង់មកបៀតបៀនម្ចាស់យើងឬក៏ក្មេងខ្វៀលគោខ្វៀលសេះអីគប់កវែងមកពីមុខមកគឺ500នៅពីមុខការពារទាំង500នៅពីក្រោយការពារដូចគ្នា500នៅពីក្រោយបន្តមកទៀតនិយាយពាក្យយ៉ាងពីរោះរកគ្នាទៅវិញទៅមកកុំឲ្យម្ចាស់យើងអត់សុខកុំឲ្យវាស្ងាត់ជ្រាបមាននាង500ពីក្រោយហ្នឹងនិយាយគ្នាសំលេងតាវ៉ៅពីរោះទាំងណាសម្លេងតាវ៉ៅពីរោះ
មានរឿងមួយនោះដែលព្រះអង្គសម្ដែងប្រົບនាងសិជាតានោះនាងសិជាតាសុនិសារបស់អនាថបិណ្ឌកសិទ្ធិណាកូនប្រសាស្រីដែលជាភរិយារបស់នាយកាលៈនោះនិងប្អូនបង្កើតរបស់វិសាខាមហាបាសិកាទៀតនាងសិជាតានោះមិនកាចមុនដំបូងនោះឆ្លោះគ្នាជាមួយពួកទេសកម្មករអេសັບគ្រប់ទាំងអស់បានព្រះអង្គទៅទូលមានសម្ដែងពីភរិយា7ពួកនោះហើយបានសម្ដែងសកាបត្តផលនោះពិខោទាំងឡាយពលសរសើរព្រះដ៏មានប្រភេទដែលសម្ដែងធួតែម្ដងនាងសុជាតាកាចដល់ម្លឹងហើយបានសោតាហើយតាំងខ្លួនជាទាសីសមាភរិយារបស់ប្ដីឈប់ការរហូតតទៅបានព្រះអង្គសម្ដែងថាតថាគតធ្លាប់ណាតថាគតនឹងធ្លាប់បានធ្លាប់បានជួយជួយនាងនឹងពីជាតិមុនដែរនាងសុជាតានឹងកើតជាមេត្តារបស់ព្រះបរមពុរិស័ទព្រះអង្គជាព្រះជាទៀតណាព្រះអង្គជាព្រះជាក្នុងកាលនោះមានមេត្តានឹងកាចពាកសម្ដីនឹងនិយាយកំហួកកំហែងចរិយានឹងមិនល្អទេប៉ុន្តែព្រះបរមពុរិស័ទមិនតាន់មានឱកាសពេលមួយនាំនេះទៅកម្មសួនឧទាននឹងឆ្លងកាត់វាលស្រែអាសត្វតិចនឹងវាផ្អើលនឹងកងតបយំអាជាចាចាច់ម្នាក់ម្នាក់យកដៃបិទតិចឆ្លងអាសត្វតិចនឹងដល់ទៅពេលផុតពីវាលនឹងចូលទៅព្រៃធំធំឬសូវសត្វតវៃយំនាំគ្នាសរសើរទៀតអូយប្រុសអីប្រុសម្លេះទេសត្វតវៃនឹងបានឱកាសនឹងដែលព្រះបរមពុរិស័ទបានពោលឡើងថាមនុស្សខ្លះនិយាយឡើងគឺថាគេមិនចង់ស្ដាប់យកដៃបិទតិចមនុស្សខ្លះនិយាយទៅពីរួលគេចង់ស្ដាប់ពីពោលសរសើរព្រះមេត្តាព្រះបរមពុរិស័ទនឹកថាកូននឹងនិយាយនឹងគឺសំដៅមករកខ្លួនហើយប៉ុន្តែវាអត់មានស្អីដើម្បីនឹងបកែកនឹងថាអីក៏ខំអបរំទូមានខ្លួនទៅកុំឲ្យនិយាយពាក្យសំដីអ្វីអ្វីដែលគេស្អប់នោះនឹងព្រះបរមពុរិស័ទលើកយកពជាដកនឹងមកទៀតមេត្តារបស់ព្រះអង្គក្នុងកាលនោះមកជានាងសុជាតានេះមិនមែនសុជាតាមេត្តាព្រះយសទេណាណាសុជាតានេះប្អូនបង្កើតអូនស្រីបង្កើតណាបាសិកាវិសាខាហ្នឹងអានេះក្រណចង់រំលឹកបន្តិចអំពីរឿងសំលេងសត្វតវ៉ៅវាពីរោះអញ្ចឹងបានជានាងនាងនោះគឺថានិយាយរកគ្នាបញ្ចេញសំលេងច្រៀងទៅសប្បាយទៅនៅពីក្រោយហ្នឹងដូចភ្លេងអញ្ចឹងឯង500គឺមានរបៀបរបបគេមិនមែនជជែកចចាយទៅពេះទេគេតគ្នាមកប្រមាណ10 20អញ្ចឹងទៅរួចទៅគេតគ្នាដូចលេងភ្លេងអញ្ចឹងទៀតនាងចឹង500តាមក្រោយហ្នឹងក៏ប៉ុន្តែក្នុងកាលនោះកុណាលៈមានពាក្យសម្ដីជាមួយនឹងមេតវៅទាំងអស់ហ្នឹងអត់ពីរោះទេសិតតែងែងចេះងែងចុះថោកទៀបស្អីណាថាឲ្យនាងទាំងអស់ហ្នឹងទៀតណានឹងមើលនៅក្នុងកុណាលៈជាដកហ្នឹងទៀតនិយាយអំពីតាវៅមួយទៀតណាឧទាយីទៀតកាលនោះកើតជាតាវៅឈ្មោះបណ្ណមុខៈហ្នឹងវាមានមុខសទៀតតាវៅហ្នឹងព្រះឧទាយីមានបរិវារអីចឹងដែរដែលហើមុខហើក្រោយអីហ្នឹង50ជាងហៀងឆ្វេងស្ដាំពីលើពីក្រោមអីចឹងដែរអូប្អែនណាឧទាយីហ្នឹងសិតតែអូនល្អណានិយាយជាមួយប្រពន្ធនោះដល់អញ្ចឹងទៅពេលមួយបណ្ណមុខៈនឹងមកជួបនឹងតាវៅដែលជាបរិវាររបស់ព្រះបរមពុរិស័ទនឹងបរិវាររបស់ព្រះបរមពុរិស័ទនឹងក៏បានរៀបរាប់សេចក្តីនឹងប្រាប់បណ្ណមុខៈនឹងថាពួកយើងខ្ញុំនេះមិនដែលបានសម្ដីល្អពី
ប្តីរបស់ខ្ញុំទេប្តីរបស់ខ្ញុំនឹងទោះជាខ្ញុំបំរើកប់គុណយ៉ាងណាក៏ដោយមិនដែលសម្ដីល្អមករកពួកខ្ញុំទេសម្ដីចិត្តតែខងឯងចិត្តតែថោកទាបចិត្តតែចិត្តស្រាលស្អីស្អីណារៀបរាប់នៅក្នុងនឹងខ្ញុំនិយាយមិនអស់ទេណាបើចង់សម្ដែងយូរហើយក៏ណាលជាដកប៉ុន្តែរឿងនៅក្នុងព្រះជាដកនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបអធិស្ឋានរបស់ភិក្ខុទាំង500ដែលនឹកប្រពន្ធនេះណាព្រះអង្គលើកយកព្រះជាដកនឹងមកសម្ដែងនឹងគឺសម្ដែងអំពីទោសរបស់ប្រពន្ធណាសម្ដែងច្រើនទៅក្នុងនឹងកណាពុញ្ញចាស់និមន្តអានមើលចុះនៅក្នុងសេចក្តីហ្នឹងដើម្បីជួយឲ្យភិក្ខុទាំង500ហ្នឹងឯងមានចិត្តធុញទ្រាន់លឿនណាយនឹងគរិយវេសហើយស្ដាប់អរិយសច្ចៈធัวចូលទាំងដល់លឿនណាយទៅស្ដាប់ទុក្ខសច្ចសមុទយសច្ចចូលបានសម្រេចមគ្គផលណាទាំងពេលដែលទៅព្រះអង្គនាំទៅមកវិញមកខ្លួនឯងដោយរិទ្ធខ្លួនឯងណាហ្នឹងគឺនៅក្នុងកណ្ដាលជាដកហ្នឹងព្រះអង្គមិនលើកយករឿងស្ត្រីដែលល្អល្អទេខ្វះអីស្ត្រីល្អល្អមកកណូតែព្រះអង្គអត់លើកយកទៅសម្ដែងទេក្នុងកណ្ដាលជាដកហ្នឹងហើយក្នុងកាលដែលព្រះអង្គសម្ដែងនៅប្រវត្តិរបស់ព្រះអង្គកណ្ដាលហ្នឹងក្នុងកាលនោះប៉ុនមុខៈហ្នឹងក៏បានពោលឡើងថាអូអញ្ចឹងហ៎នាងនាងទាំងអស់គ្នាហ្នឹងអញ្ចឹងក៏បានចូលទៅជួបនឹងកណ្ដាលៈព្រះបរមពុរិស័ទហ្នឹងក៏បានពោលដាស់តឿនព្រះបរមពុរិស័ទហ្នឹងឲ្យចេះនិយាយល្អនិយាយពរោះជាមួយប្រពន្ធផងមើលកុំឲ្យពាក្យសម្ដីអាក្រក់អត្រីពេកព្រះបរមពុរិស័ទបណ្ដិញប៉ុណ្ណមុខៈទៀតណាបណ្ដិញអ្នកឯងមិនមែនជាមិត្តរបស់យើងទេកុំមកនិយាយពាក្យសម្ដីអីអញ្ចឹងណាណាហើយប៉ុណ្ណមុខៈហ្នឹងក៏ចេញទៅពេលមួយនោះប៉ុណ្ណមុខៈហ្នឹងឈឺចិត្តទៅពេលឈឺទៅប្រពន្ធហ្នឹងហៅចោលអស់បានព្រះបរមពុរិស័ទកណ្ដាលៈហ្នឹងទៅជួយមើលថែរក្សាប៉ុណ្ណមុខៈហ្នឹងឯងនាំផ្លែឈើនាំអីអីទៅឲ្យហើយជាបាលដោយអស់ផ្សេងផ្សេងនៅក្នុងព្រៃហើយមកពេលហ្នឹងបានជាទៅបានសម្ដែងការពិតប្រាប់ថាយើងដែលមិននិយាយប្រុសជាមួយពួកនាងអស់ហ្នឹងមកអំពីយើងបានដឹករឿងច្រើនណាស់ព្រោះតែក្នុងខ្សែអត់សម្ដែងពធលេខ787ទាំងសម្ដែងនៅក្នុងកោណាលជាតិដកបេកដកលេខ61ចឹងប្រវត្តិរឿងរ៉ាវទីខាងដើមហ្នឹងបានបន្តណាបន្តមកពីខ្សែអត់មុនហ្នឹងឥឡូវនៅក្នុងសេចក្តីដែលណាសកុណៈកុណាលៈតវៅព្រះបរមពុរិស័ទបានរៀបរាប់ពីហេតុដែលមិនឲ្យអាត្មាអញ្ញនឹងនិយាយពីរសផ្អែមល្ហែមជាមួយនឹងនាងទាំងអស់ហ្នឹងយ៉ាងណាបើសម្លាញ់ចង់ដឹងរឿងហ្នឹងមកតាមយើងមកនាំប៉ុនមុខៈហ្នឹងហៅទៅកម្មទីកន្លែងមួយចឹងក្នុងការនោះពួករុក្ខទេវតាដឹងរឿងកុណាលៈតវៅព្រះបរមពុរិស័ទហ្នឹង
ប្រកាសឡើងនៅនៅសេចក្តីពិតយ៉ាងណាជាអតីតជាតិដែលបានចាំមកយ៉ាងម៉េចពលទុះរបស់ភរិយានឹងយ៉ាងម៉េចជាមេត្តាក្រាមនោះពួករុក្ខទេវតាប្រកាសប្រកាសប្រកាសឲ្យមកស្ដាប់ព្រះបរមពុទ្ធសាសនាទេវតាតាំងពីអាកាសទេវតារហូតចាតមហារាជការទេវតាមកគ្រប់ជាន់ទាំងអស់មកស្ដាប់ព្រះបរមពុទ្ធសាសនាហើយក្នុងកាលនោះព្រះអនន្តកើតជាខ្មាតជាស្ដេចខ្មាតទៀតឮសូរគ្រឹកគ្រែងមកស្ដាប់ដែរហើយព្រះសិរីបុត្រជាតបោះបានសម្រេចអភិញ្ញា5ក៏មកស្ដាប់ព្រះបរមពុទ្ធសាសនាដែរនៅក្នុងគុណាលជាដកហ្នឹងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គដល់ពេលវេលាព្រះអង្គប្រកាសសម្ដែងអំពីទោសច្រើនប្រការរបស់ក្ស្ត្រីរបស់ភរិយាមេត្តក្រៀមហើយសម្ដែងឲ្យពិខុ500នឹងឯងស្ដាប់ដើម្បីឲ្យមានចិត្តនឿយណាយពីការគ្រប់គ្រងផ្ទះព្រះអង្គលើកយករឿងដែលមិនល្អរបស់ក្ស្ត្រីរឿងល្អព្រះអង្គអត់លើកយកមកទេព្រោះឱកាសពេលវេលាគ្រានឹងអធិស្ស្រ័យឧបនិស្ស័យរបស់ភិក្ខុទាំង500ហ្នឹងគឺត្រូវស្រោចស្រង់ដោយកោណាលជាដកហ្នឹងហើយកោណាលៈព្រះបរមពុរិស័ទហ្នឹងនឹករលឹកឃើញអតីតជាតិច្រើនរឿងណាស់ទៀតបានសម្ដែងថាក្នុងកាលនោះព្រះរាជធីតាហ្នឹងមានឪពុក2មានប្តី5នាក់ហើយនៅមិនស្គប់ចិត្តត្រូវលួបលាក់ស្រឡាញ់ជាមួយនឹងបរោះគួមម្នាក់ទៀតណាកាលដែលប្របាទព្រំតតទៅវាយដណ្ដើមយកដែនកោសលចឹងណាបាទព្រំតតគ្រប់គ្រងនៅដែនកាសីណាណាទៅវាយយកនគរកោសលនឹងសម្លាប់ព្រះរាជាក្នុងនគរកោសលរួចទៅចាប់យកភរិយារបស់ប្របាទកោសលហ្នឹងមកតែងតាំងជាអគ្គមហេសីនៅឯនគរពេរណសីទាំងដែលមហេសីរបស់ប្របាទកោសលនឹងមានគោត្រាប់ហើយណាដល់ពេលប្រសូតមកជាធីតាហើយព្រះរាជាប្របាទនៅដែនកាសីហ្នឹងបាទព្រមតតហ្នឹងអត់មានបុតអត់មានធីតាដល់អញ្ចឹងទៅស្រឡាញ់ស្រឡាញ់បុតរាប់ប្រទៀនពូឲ្យណាកូនហ្នឹងកើតមកឈ្មោះនាងកណ្ណហាទេវីទៀតដល់អញ្ចឹងថាចាំដល់ឱកាសពេលវេលាដល់អញ្ចឹងម្ដាយប្រាប់ឲ្យកូនហ្នឹងទៅទទួលពូពីបិតាដោយខ្លួនឯងដល់ពេលពេញក្មុំទៅនោះនាងហ្នឹងថាអត់សុំគ្រឿងអលង្ការអត់សុំរាជសម្បត្តិអត់សុំអីទាំងអស់គឺខ្ញុំម្ចាស់សុំរើសប្តីខ្លួនឯងណាបិតាថាល្អហើយធីតាណាចាត់ចែងហៅប្រុសទាំងអស់ណាមកទៅរៀបជួរគ្នាឲ្យនាងកណ្ហាហ្នឹងរើសមើលតាមបង្អួចមកអត់មានពេញចិត្តណាទេទេប្រុសទាំងអស់ហ្នឹងនៅឯបណ្ឌកនគរហ្នឹងរាជបុត្រ5អង្គទៅរៀននៅឯនគរតកសិលាក្នុងនោះមានព្រះបរមពុរិស័ទមួយទៀតកោណាលៈហ្នឹងកើតជាបុត្រច្បងឈ្មោះអច្ជុណៈ
ហើយបន្តមកទៀតមានអ្នកកុលៈទី2ទី3ភិមសេនទី4យុធៈសត្វលៈទី5មហាទេពណាឬគេអ៊ូអនឹងមកមើលគេមកប៉ិនតែឲ្យនាងកណ្ហាស្រឡាញ់នឹងបដ ாய் មិនស្រឡាញ់តែមួយស្រឡាញ់ទាំង5ចឹងណាបោះកម្រងផ្កា5វឹបវឹបត្រង់ទៀតណាដូចបោះចូលលោយ៉ាងហ្នឹងវឹបវឹបទៅចាប់កកអ្នកទាំង5ហ្នឹងឯងរត់អត់រួចទេវរាជាមានដំណាចាប់ចែងឲ្យអ្នកទាំង5ហ្នឹងឯងបានមកជាស្វាមីចឹងព្រះជាក៏មិនពេញប្រតិដែរដល់ទៅរើសយកប្តី5អីចឹងនោះប៉ុន្តែបើកូនត្រូវការចឹងហើយធីតាត្រូវការចឹងហើយក៏រៀបចំឲ្យបានទាំង5អ្នកទៅហើយអ្នកទាំង5ហ្នឹងវិលត្រឡប់ពីរៀនសិលសាស្ត្រមកវិញហើយមិនមែនទៅបើទៅទេវិលត្រឡប់មកវិញហើយក៏នៅនឹងនគរនឹងទៅហើយក៏ធ្វើដំណើរទៅកម្មនគររបស់ខ្លួនអីក៏បានទៅមានប្រពន្ធមួយចាំ5អង្គហ្នឹងទៅក្នុងកាលនោះនាងកណ្ហាហ្នឹងមានអ្នកបម្រើម្នាក់មិនឲ្យជាមនុស្សល្អទេអ្នកបម្រើហ្នឹងធ្វើកិច្ចការងារប្រុសប្រុសណារើសឲ្យខ្នងគួមទៀតមើលទៅដូចកបតកអញ្ចឹងគួមរហូតដល់ក្បាលហ្នឹងមិននៅពោះហ៎ខ្នងគោមនឹងអោនកាច់កាច់ឆ្អឹងខ្នងកងម៉ង់មកហ្មងអីអាកកនឹងរៀងវែងបន្តិចដល់ចឹងទៅអាមុខនឹងមិននៅនឹងពោះឯណាណាមើលទៅដូចមនុស្សកបតក្បាលយ៉ាងឯងយោនេះយោនោះអីចឹងទៅទៅខ្វាក់ទៅថ្វាយនាងកណ្ហានឹងចុះឡើងចុះឡើងប្តីអត់នៅស្រឡាញ់បារោះគោមនឹងឯងទៀតណាព្រោះនឹកឃើញបារោះគោមនឹងទៅវាចង់ស្រឡាញ់ណាយោបារោះគោមនឹងមួយទៀតទៅគឺលោបលាក់មិនឲ្យប្តីទាំង5នឹងដឹងហើយនៅពេលដែលសារសងគ្នាពោលពាក្យថាណាពោលពាក្យថាខ្ញុំស្រឡាញ់បងនឹងជាងគេណាហើយក្នុងចិត្តនឹងចង់តែសម្លាប់ប្តីទាំង5យកឈាមមកលាងជើងបងឯងអូចឹងទៀតហើយដល់ទៅនិយាយជាមួយគ្នានឹងប្តីទាំង5នឹងម្ដងម្នាក់ម្ដងម្នាក់និយាយខុសគ្នាទៀតណានិយាយភាសាអូនបងហ្នឹងបើខ្ញុំនឹងលះបង់ជីវិតចំពោះបងហើយបងជាម្ចាស់ហើយស្រឡាញ់បងនឹងជាងគេនឹងនិយាយជាមួយអជនៈហ្នឹងទៀតអត់ពីប្របីតាទៅខ្ញុំនឹងយករាជសម្បត្តិនឹងជូនបងប្រាយបងហើយទៅនិយាយជាមួយអ្នកទាំង4ទៀតដូចគ្នាចឹងហ្នឹងបើកែសម្ដីហ្មងទៅណាក្រោយមកឈឺតែពេលឈឺប្តីទាំង5ហ្នឹងទៅអង្គុយអជនៈហ្នឹងអង្គុយពីលើជាបាច់ក្បាលឈឺក្បាលហើយ4អ្នកទៀតដៃ2ជើង2ហ្នឹងយកមកដាក់លើភ្លៅច្បាច់ឲ្យអ្នកនឹង5អ្នកហ្នឹងនាងនឹងធ្វើសញ្ញាអាកំបាំងដែលធ្លាប់និយាយជាមួយនឹងព្រះអង្គទាំង5ហ្នឹងហើយពីរឿងអាកំបាំងដែលថាអត់ពីបីតាទៅប្រទល់រាជសម្បត្តិឲ្យហ្នឹងណាមានសញ្ញាអាកំបាំងហ្នឹងឲ្យស្វាមីហ្នឹងដឹងទៀតទៀតនៅ
ក្រោយក្បាលពីលើភ្លៅអជនៈហ្នឹងណែញាក់ក្បាលញាក់ក្បាលឲ្យអជនៈហ្នឹងដឹងថាអត់ពីបីដាទៅឲ្យបងសោយរេហើយជាមួយអ្នកទាំង4ទៀតញាក់ដៃញាក់ជើងសញ្ញាអាកំបាំងហ្នឹងគឺគ្រាន់តែញាក់ដឹងហ្មងចឹងព្រោះធ្លាប់ញាក់អញ្ចឹងប្រាប់ឲ្យនោះតែញាក់រួចទៅនិយាយដល់លើកនេះអត់និយាយទេប៉ុន្តែគ្រាន់តែញាក់គេដឹងណាហើយបរោះគោមហ្នឹងនៅក្នុងឋានៈជាអ្នកបម្រើហ្នឹងនាងឯនេះកលាស់អណ្ដាតបញ្ចេញអណ្ដាតមកបន្តិចហើយក៏ហែមកខឹសអ្នកឯនោះដឹងបាត់ហើយព្រោះឆ្លប់ធ្វើអញ្ចឹងហ៎ជាសញ្ញាអាកំបាំងមួយប្រាប់ថាចង់តែសម្លាប់ប្តីទាំង5ហ្នឹងយកឈាមទៅលាបជើងបងហ្នឹងគឺគ្រាន់តែធ្វើមកខឹសប៉ុណ្ណឹងអ្នកឯនោះដឹងបាត់ហើយព្រះបរមពុរិស័ទដឹងរឿងហ្នឹងតែឃើញសញ្ញាហ្នឹងរួចទៅដល់ពេលវេលាចេញមកហៅប្អូនទាំង4ហ្នឹងមកសួរប្អូនទាំង4ហ្នឹងអត់ដឹងរឿងអីទេគឺដឹងតែរឿងខ្លួនឯងដែលនាងហ្នឹងធ្វើសញ្ញាប្រាប់ទេចឹងក្រៅពីហ្នឹងទៀតអត់ដឹងទេព្រះបរមពុរិស័ទប្រាប់ទៅនិយាយទៅដឹងរឿងចឹងនាងហ្នឹងនិយាយជាមួយខ្លួនតែម៉េចនិយាយជាមួយអ្នកតីម៉េចម៉េចពាក្យដូចគ្នាក៏មានចិត្តភ័យទ្រាំលឿនណាស់ហើយក៏រត់ចោលនាងកណ្ដាហានឹងឯងទៅព្រៃហេមពៀនបួសជាតបោះទាំង5អង្គនឹងទៅហើយរឿងហ្នឹងកោណាលៈបរមពុរិស័ទតាវៃហ្នឹងសំដែងចឹងថាយើងរលឹកជាតិយើងបានក្នុងកាលនោះយើងជាអជនៈនឹងឯងណាស់រួចទៅរឿងទី2រឿងទី2មានអ្នកបួសស្រីឆ្លៀកពាក់សនៅក្នុងព្រៃខ្មោចទៀតឈ្មោះនាងបញ្ចតតាវីប្រព្រឹត្តបព្វាអត់បាយ4ថ្ងៃបានបរិភោគមកពេលអត់បាយ4ថ្ងៃហូតល្បី7គុណរបស់នាងបញ្ចតតាវីចឹងល្បីដល់ពេញព្រះនគរទាំងអស់រហូតនរណាផ្លាត់ជើងផ្លាត់ដៃអីក៏លាន់មាត់បញ្ចតតាវីដោយជាងផ្លាត់មាត់ពុទ្ធោអញ្ចឹងហ្នឹងតាមការនោះអ្នកនគរនឹងនឹករលឹកឃើញគុណនាងនឹងក្រៃលែងក្នុងពេលមួយនោះអ្នកបរិភោគទឹកសវណ្ណតែកូនជាងមាសណាតែកូនជាងមាសមកជួបជុំគ្នាហើយម្នាក់នោះសវណ្ណម្នាក់នោះសវណ្ណស្រាប់តែដួលទៅផ្លាត់មាត់បញ្ចតតាវីដូចផ្លាត់មាត់ពុទ្ធោយើងនឹកពុទ្ធោអញ្ចឹងណែនោះផ្លាត់មាត់នឹកទៅនាងនោះឯងណាកូនជាងមាសមួយនោះថាណែឯងស្អីស្មានតែនាងនឹងអស់ចាទៅហ៎យើងមិនធ្វើទេបើយើងធ្វើ7ថ្ងៃយើងនាំយកមកឲ្យចាក់ស្រាឲ្យពួកយើងផឹកអត់មានណាជឿទេអត់ជឿភ្នាល់គ្នាភ្នាល់ក៏ភ្នាល់ណ៎អញ្ចឹងទៅកូនជាមាសហ្នឹងចូលទៅក្នុងព្រៃខ្មោចហ្នឹងមានបណ្ណសាលាមួយធ្វើជាអ្នកបួសដែរនាងបញ្ញតតាវីហ្នឹងសម្គាល់ថាជាអ្នកបួសហើយក៏មកគោរពអត់មើលមុខទេអត់មានមើលមុខអ្នកឯងមួយថ្ងៃទី1មកគោរពអីគោរពទៅវិញទៅថ្ងៃទី2ក៏ដូចគ្នាថ្ងៃទី3ក៏ដូចគ្នាអត់និយាយរកទៀតតែថ្ងៃទី4គួរសមណាស់ណែនាងណែសុខប្រព្រឹត្តទៅជាធម្មតាទេឬគ្រាន់តែសួរប៉ុណ្្នឹងឯនោះអសប្បាយបានលោកម្ចាស់
ដែលជាអ្នកប្រព្រឹត្តបធัวតឹងតែងបាននិយាយរោនៅបានយូរបន្តិចឆ្លើយតបអីចឹងទៅក៏ចេញមកថ្ងៃទី5គូសំច្រើនជាងមុនថ្ងៃទី6សាក់សួរច្រើនទៅថ្ងៃទី6ហ្នឹងថានាងប្រព្រឹត្តបធัวយ៉ាងម៉េចខ្ញុំម្ចាស់ហំអត់បាយ4ថ្ងៃបានបរិភោគមកពេលចាលោកម្ចាស់វិញតែយើងអត់បាយម្ដង7ថ្ងៃហ៎បានបរិភោគមកពេលអត់តែថ្ងៃទេយប់ដាក់ពេញពោះទេអត់តែថ្ងៃទេណាបោកនាងហ្នឹងណាបោកនាងបញ្ញតបាវីហ្នឹងរួចទៅនាងមកបួសប្រព្រឹត្តបធัวហ្នឹងប្រហែលឆ្នាំហើយថាខ្ញុំ12ឆ្នាំហើយហើយចាលោកម្ចាស់វិញយើងទៅបាន6ឆ្នាំទេហើយចុះនាងបានសម្រេចនៅនេខមៈគុណអីយ៉ាងណាហើយអត់ទេលោកម្ចាស់អើយខ្ញុំអត់មានបានសម្រេចនៅគុណធម៌អីទេយើងឯនេះវិញក៏អញ្ចឹងដែរការដែលនៅគ្រប់គ្រងផ្ទះហ្នឹងក៏មិនបានអីហើយមកប្រព្រឹត្តនេះនេខមៈគុណក៏អត់បានមើលទៅនរកហ្នឹងវាមិនមែនសម្រាប់តែយើងពីរនាក់ទេណោះណាមនុស្សមកសិទ្ធិទៀតហ្នឹងកុំឲ្យនៅត្រាំត្រែងអញ្ចឹងបើវាមិនបានអីអញ្ចឹងនោះនាងនោះថាខ្ញុំនឹងគិតអញ្ចឹងយូរហើយបើមិនដឹងទៅពឹងដល់ណាបើលោកម្ចាស់មិនចោលខ្ញុំទេខ្ញុំក៏សុខចិត្តទៅនៅជាមួយណាប៉ុណ្ណឹងព្រមព្រៀងគ្នានាំមកផ្ទះណាយប់ហ្នឹងនៅជាមួយគ្នាស្រឡាញ់គ្នាទៅស្អែកឡើងតុបតែងដូរខោអាវអីអស់នាំទៅជួបជុំមិត្តភ័ក្តិឈ្នះរង្វាន់1000កហបណៈទៀតនាំប្រពន្ធទៅចាក់ស្រាឲ្យមិត្តភ័ក្តិហ្នឹងហ្នឹងក្នុងកាលនោះព្រះបរមពោធិសត្វកើតជាស្ដេចគ្រុឌតាមដានរឿងហ្នឹងទៀតដឹងរឿងទាំងអស់ហ្នឹងហើយបានមកជាកោណាលៈហ្នឹងបានរៀបរាប់ទៅហ្នឹងហើយដល់ទៅរឿងទី3កោណាលៈព្រះបរមពោធិសត្វហ្នឹងសម្ដែងឲ្យបណ្ណមុខៈហ្នឹងស្ដាប់ហើយព្រះសម្មាសម្ពុទ្ធជាអ្នកសំដែងនៅវិជាដកនឹងណាព្រះសម្មាសម្ពុទ្ធសំដែងទាំងប៉ុន្តែរឿងរ៉ាវពីអតីតៈហ្នឹងកោណាលៈហ្នឹងលើកយកមកហើយបានប្រពុទ្ធព្រះអង្គសំដែងតមកទៀតហ្នឹងទី3ហ្នឹងស្ដេចនគរស្ដេចនគរពេរណសីទៅវាយដែនកោសលដូចរឿងទី1ដែរទាំងប៉ុន្តែមិនមែនសម័យកាលជាមួយគ្នាទេព្រះរាជាផ្សេងគ្នាសម្រាប់ព្រះរាជាដែនកោសលបាននាំយកភិរិយានឹងមកមានគោហើយស្រេចទៀតប៉ុន្តែលើក្រោយនេះកើតជាកូនប្រុសលើកមុនកើតនាងកណ្ណហាកូនស្រីទៀតដែលថាឪពុក2ប្តី5ណាឪពុកទីឪពុកបង្កើតមួយព្រះជាដែនកោសលហើយមួយទៀតប្របាទដែនកាសីនេះដែលថាឪពុកទីនោះហើយប្តី5នោះដល់លើកនេះមកដល់ពេលមកកើតជាកូនប្រុសរឿងមួយផ្សេងទៀតកើតជាកូនប្រុសណាម្ដាយគិតថាកូនយើងប្រុសអញ្ចឹងព្រះជានឹងគិតថាជាកូនរបស់សត្រូវហើយនឹងសម្លាប់កូនយើងជាពិតប្រាកដយើងមិនឲ្យកូនយើងត្រូវព្រះរាជាសម្លាប់ទេក៏នាំយកកូននឹងទៅដាក់នៅក្នុងព្រៃស្មសានទៀតផ្សងព្រេងតែមុខតែព្រះរាជាសម្លាប់ហើយព្រោះជាកូនរបស់សត្រូវនឹងព្រះអង្គ
ដាប់អានឯងកូនស្រ្តីនេះព្រោះពុកកូននឹងគឺជាប្របាទកោសលដែលព្រះជានៅដែនកាសីនឹងទៅសម្លាប់ដណ្ដើមយកនគរនោះប៉ុន្តែមិនសម្លាប់ភរិយាទេនាំយកភរិយារបស់ប្របាទកោសលនឹងមកធ្វើជាភរិយាហើយកើតកូនមកនឹងកូនប្រុសនឹងអញ្ចឹងម្ដាយនឹងភ័យនឹកក្រែងលោកព្រះជាដែនកាសីនឹងសម្លាប់កូននឹងព្រោះជាបិតានឹងព្រះរាជាអ្នកសម្លាប់ហើយមិនចង់ទុកកូនទៀតម្ដាយនឹងគិតតែខ្លួនឯងទេមិនចង់ទុកកូនទៀតក្រែងលោកកូននឹងសងសឹកណាសងគំនុំដែលព្រះរាជាសម្លាប់បិតានឹងម្ដាយនឹងគិតតែខ្លួនឯងទេបានយកកូននឹងទៅដាក់នៅព្រៃស្មាក់សានហើយឪពុករបស់កូននឹងព្រះរាជាដែនព្រះរាជាដែនកោសលដែលចៅជីវង្គត់ទៅចាញ់សង្គ្រាមណាកើតជារុក្ខទេវតាទៀតបានបណ្ដាលឲ្យអ្នកខ្វៀលពពែនឹងគៀងពពែមកកន្លែងនឹងឯងមេពពែមួយនឹងដាក់ដោះឲ្យកូននឹងបៅទៀតណាដល់អ្នកខ្វៀលពពែនឹងបានជួបហេតុការណ៍នឹងក៏ស្រឡាញ់យកទៅចិញ្ចឹមយកទៅឲ្យប្រពន្ធនឹងចិញ្ចឹមទៅប្រពន្ធនឹងអត់មានកូនវាអត់មានទឹកដោះដល់អត់មានទឹកដោះឲ្យកូននឹងបៅដោះមេពពែនឹងទៅបៅបានប្រមាណខែពពែនឹងងាប់ឲ្យបៅដោះមេពពែមួយទៀតមេពពែនឹងងាប់ទៀតដល់អញ្ចឹងបារោះជាប្តីមុនដំបូងស្រឡាញ់ទៅក្រោយមកមិនដឹងជាមនុស្សចង្រៃអីយ៉ាងម៉េចទេចិត្តតែឲ្យងាប់មេពពែអញ្ចឹងណាក៏យកទៅដាក់នៅក្នុងឆ្នាំងមួយធំបិទគ្របហើយបដែតទឹកអ្នកតកូលចាំដៀលណាចុះទៅកំពង់ទឹកឃើញរើសយកមកស្រឡាញ់ទៅចិញ្ចឹមបានធំទៅរហូតអាយុ7ឆ្នាំណាហូនអាយុ6ដប់ហើយអ្នកតកោចាំដៀលនឹងតែងតែចូលទៅព្រះរាជវាំងធ្វើជាងជួសជុលអ្វីៗផ្សេងៗដល់តែពេលកូននឹងធំពេលមួយនឹងយកកូនទៅដែរជួយធ្វើកិច្ចការងារក្នុងព្រះរាជវាំងណាព្រះរាជវាំងនឹងគឺនៅក្នុងនគរពារាណសីនឹងណាហើយមហេសីនឹងបន្តពីយកកូនទៅចោលក្នុងព្រៃស្មាក់សាមនឹងចោលនឹងដោយកំណងល្អក្នុងចិត្តទេគិតខ្លួនឯងកុំឲ្យព្រះរាជាសម្លាប់នឹងសងតាមវាសនាទៅនោះក្រោយមកមានកូនស្រីណាមានកូនស្រីឈ្មោះកោរង្គៈទេវីកោរង្គៈទេវីនឹងឯងធ្វើដំណើរចុះឡើងទៅជួបនឹងបងនឹងឯងចឹងតែអត់ស្គាល់គ្នាថាបងទេម៉ែជាមួយគ្នាឪពុកផ្សេងគ្នាណាហើយក៏ចាប់ចិត្តវឹកហ្មងស្រឡាញ់ចឹងតាស្រឡាញ់រត់ទៅមកចុះឡើងទៅមកចុះឡើងក៏លួបលាក់ស្រឡាញ់គ្នាទៅរហូតដល់ទៅពួកអ្នកនគររាជបរោះនឹងដឹងផ្អើលគិលឡើងក្រាបទូលដល់ព្រះរាជាព្រះរាជាឲ្យចាប់បរោះនឹងមកដើម្បីនឹងកាត់ទោសហើយរាជបរោះវិនិច្ឆ័យក្តីទៅថាមានទោសធ្ងន់ណាស់មិនមែនឲ្យស្លាប់ស្រួលៗទេមុននឹងស្លាប់ធ្វើទៅរណកម្មឲ្យក្រៃលែងសិនបានរុក្ខទេវតាជាបីដានេះមកចូលជាមួយគ្នានឹងភរិយានេះទៀត
វាចូលជាមួយគ្នានឹងម៉ែស្័យពាក្យយានេះណាដែលកាលដែលនៅដែនកោសលនឹងមិនជាភិយាស្វាមីច្រាប់តោះញាតិខ្ញុំដាក់តោះណាណាចូលមកជាមួយនឹងម៉ែស្័យព្រះរាជានឹងឲ្យម៉ែស្័យនឹងមកក្រាបទូលព្រះរាជារៀបរាប់រឿងទាំងអស់ទៀតរៀបរាប់រឿងថាកូនប្រុសនេះមិនមែនកូននរណាទេគឺជាកូនរបស់ខ្ញុំម្ចាស់នឹងឯងតាមពិតពីមុនខ្ញុំម្ចាស់នឹងបានពោលមុខសារចំពោះព្រះអង្គថាបុត្រខ្ញុំម្ចាស់នឹងស្លាប់តាមពិតខ្ញុំម្ចាស់នឹកក្រៃលោព្រះអង្គនឹងសម្លាប់កូនខ្ញុំម្ចាស់ដោយចាត់ទុកថាជាកូនសត្រូវខ្ញុំម្ចាស់ភ័យយកកូននឹងទៅចោលក្នុងព្រៃស្មាក់សានខ្ញុំសូមអភ័យទោសដែលខ្ញុំបានកុហកព្រះអង្គហើយរឿងរ៉ាវតទៅទៀតហ្នឹងគឺអ្នកខ្វែលប្រពេនឹងរើសយកទៅចិញ្ចឹមហើយឲ្យបៅដោះមេប្រពេរៀបរាប់ទាំងអស់មេពេចិត្តងប់ងប់ទៅបានបណ្ដែតដាក់ក្នុងឆ្នាំងចោលទៅបានអ្នកដែលមកធ្វើកិច្ចការងារក្នុងព្រះរាជវាំងនេះរើសយកមកចិញ្ចឹមហ្នឹងបើព្រះអង្គមិនជឿទេហើយអ្នកទាំងអស់ហ្នឹងមកសាកសួរជាបន្តបន្តទៅរុក្ខទេវតាហ្នឹងមកចូលនាងហ្នឹងគឺនិយាយចឹងហ្មងចឹងហើយនាងហ្នឹងមានដឹងរឿងសពគ្រប់អីគ្រាន់តែយកកូនទៅចោលក្នុងព្រៃស្មាក់សានទៅលេងដឹងរឿងទៀតបាត់ហើយតែឪពុកទេឲ្យនាងហ្នឹងនិយាយទាំងអស់ហើយឲ្យហៅមកសួរព្រះរាជាចាត់ចែងហៅឲ្យមកសួរចឹងហៅទៅឪពុកម្ដាយដែលជាតកូលចាំដៀលហ្នឹងរៀបរាប់ប្រាប់ក្រាបទូលព្រះរាជាមែនមានកូនបង្កើតទីណារើសពីឆ្នាំហ្នឹងមកហើយបានតាមទៅសួរអ្នកខ្វែលប្រពេហ្នឹងដឹងណាដឹងតាមមហេសីនឹងប្រាប់តអ្នកខ្វែលប្រពេហ្នឹងបណ្ដែតមានប្របាក់ស៊ើបវែងឆ្ងាយអីហៅអ្នកដែលចិញ្ចឹមប្រពេខ្វែលប្រពេហ្នឹងមកសួរទៅថាមែនបានដាក់ឆ្នាំងនេះអីឆ្នាំងហ្នឹងនៅឥឡូវផងចឹងផោះតាងស្រាប់ប្រាប់បញ្ជាក់អញ្ចឹងទៅរើសពីព្រៃខ្មោចមកបានសបាយប្រតិរីករាយឡើងវិញណាសបាយប្រតិព្រះរាជាថាអូគឺជាកូនរបស់ព្រះរាជាមានជាតិស្មៅគ្នាក៏រៀបចំអភិសេកឲ្យបានទៅរួចបានដាក់ឈ្មោះថាអេលកៈកុមារព្រោះថាជាអ្នកបើទឹកដោះពពេនឹងអេលកៈវាពពេណាណាអញ្ចឹងទៅហើយដល់ពេលបានអភិសេកទៅព្រះរាជាឲ្យទៅគ្រប់គ្រងនៅដែនកោសលទៅព្រោះដែនកោសលដែលជាដែនរបស់ឪពុកនឹងបង្ហាញពីទឹកចិត្តអត់មានកំណុំកុំគួនចងអាធិតអីជាមួយនឹងកូនតទៅទៀតទេឲ្យកូននឹងទៅគ្រប់គ្រងនៅដែនកោសលដល់ទៅគ្រប់គ្រងនៅដែនកោសលនឹងទៅព្រះរាជាគិតថាកូននឹងអត់បានរៀនសិលសាស្ត្រអីទេព្រោះមានប្រវត្តិចឹងមកមានបានទៅរៀនឯណារវល់តែចោលរវល់តែបណ្ដែតទឹកទៅនៅជាមួយពួកចាំដៀលឲ្យធ្វើការងារជាងជួសជុលអីអីអញ្ចឹងដល់អញ្ចឹងទៅក៏បានចាប់ម្នាក់ទៀតឈ្មោះឆលង្កៈឈ្មោះឆលង្កៈបរោះឲ្យទៅធ្វើជាសេនាបតីរបស់អេលកៈកុមាររាជនោះដើម្បីជួយកិច្ចការងារសពគ្រប់ជួយកិច្ចការងារព្រះរាជាព្រោះជាអ្នកចេះដឹងច្រើនជាអាចារ្យបង្ហាត់បង្រៀនដល់ព្រះរាជានៅដែនកាសីនេះផងចាត់ឲ្យទៅជួយព្រះរាជបុត្រអេលកៈកុមាររាជនឹងកិច្ចការងារក្នុងការគ្រប់គ្រងប្រទេសនោះនឹងគឺព្រះបរមពុរិស័ទទាំងឆលង្ឆលង្កៈនេះឆលង្កៈបរោះនេះដែលជាកូនាលៈហ្នឹងក្នុងជាតិមុនហ្នឹងកើតជាឆលង្កៈសេនាបតីហ្នឹងទៅបាននាងករុងកៈទេវីនឹងឯងលួបលាក់ឆលង្កៈនឹងឯងចឹង
ណាហើយឆលង្គៈនេះមានអ្នកបំរើម្នាក់តែនាំយកសម្ពុតនាំយករបស់របរផ្សេងផ្សេងទៅនាំយកអ្វីអ្វីផ្សេងផ្សេងទៅហ្នឹងឈ្មោះភិណន្តេវាសីអ្នកបំរើរបស់ឆលង្គៈនេះភិណន្តេវាសីហ្នឹងត្រូវនាងក៏រងគៈទេវីនឹងលួបលាក់ស្រឡាញ់ម្នាក់ទៀតទាំងបានក៏ណាលៈនឹងពោលថាណែប៉ុណ្ណមុខៈយើងដឹងរឿងរបស់យើងណាក្នុងកាលនោះឆលង្គៈបរោះនឹងគឺយើងនឹងហើយរៀបរាប់ទៅបានបញ្ជាក់អំពីហេតុដែលមិនឲ្យយើងនិយាយព្រោះជាមួយនឹងមេតវៅទាំងអស់នឹងនោះវាមានរឿងដែលយើងបានដឹងអញ្ចឹងនឹងរឿងទី3ទាំងណាហើយមានរឿងទី4ទៀតញាតិញោមស្រីស្រីអត់ចង់ស្ដាប់ទេហ៎ឥឡូវដល់ម៉ោងហើយនៅមានរឿងវែងឆ្ងាយទៀតទាំងណាហើយក្រោយមកព្រះអង្គទ្រង់ប្រកាសសម្ដែងនៅមហាសមយៈសូត្រក៏ដោយតាក់ទងនឹងរឿងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងពុណាលជាដកនឹងដែរណានៅមានរឿងដែលកុណាលៈបរមពុរិស័ទនឹងបាននឹករលឹកជាតិឃើញហើយលើកយកមកសម្ដែងប្រាប់នោះមានរឿងមួយទៀតដែរទាំងណាប៉ុន្តែចាំតទៅថ្ងៃពុទ្ធក្រោយកុំឲ្យហួសម៉ោងច្រើនសេចក្តីនេះគ្រាន់តែជាបជាដកមួយជាពិសេសសម្រាប់បកណាគុណចាស់ណាព្រះអង្គតាអូស្ត្រាលីអីហ្នឹងណាបានមើលកុណាលៈជាដកនឹងទៅថ្ងៃសៅរ៍នឹងនិមន្តទៅហើយល្ងាចណាឡើងយន្តហោះទៅប្រមាណ3ខែអីនិមន្តមកចាំព្រះវស្សានៅភ្នំតាក្រៀមទៀតទេណាណាតាក្រៀមទៀតនឹងរឿងរ៉ាវហ្នឹងព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យអធិស្ឋៃរបស់ភិក្ខុទាំង500នោះបើមិនសម្ដែងកុណាលៈជាដកនឹងមិនឈប់នឹកប្រពន្ធនឹងដោយប្រតិករណាទៀតញាតិញោមស្រីប្រុសទាំងអស់បានស្ដាប់ហើយក៏បីយល់ជ្រាបណាអើចំណែករឿងរ៉ាវអីផ្សេងផ្សេងទៀតជាគុណសម្បត្តិរបស់ស្ត្រីមានរាប់មិនអស់ឋិតសន្ធាប់ណាដូចជាអ្នកកលៈមេត្តាអ្នកកលៈបៃតាដែលជាព្រះសោតាបានហើយឧបាសិកាវិសាខាឯកតតគៈឧបាសិកាផ្សេងផ្សេងរហូតដល់ទៅភិក្ខុណីជាឯកតតគៈរាប់រយអង្គដែលជាព្រះអរហន្តីដែលជាព្រះអរិយសាវិកាដែលជាអ្នកទំនុកបំរុងពុទ្ធសាសនាមានច្រើនសម្បើមទាំងប៉ុន្តែឱកាសពេលវេលានឹងគឺព្រះអង្គត្រូវលើកយកបជាដកនឹងមកសម្ដែងតម្រូវទៅតាមឧបនិស្ស័យរបស់ព្រះរាជកុមារហៅកុមារអញ្ចឹងប៉ុន្តែសុទ្ធតែជាអ្នកមានប្រពន្ធអស់ហើយណាទាំង500អង្គហ្នឹងដោយសារព្រះអង្គនាំទៅឲ្យឃើញតាវៅហ្នឹងហើយតាវៅហ្នឹងគឺព្រះអង្គសម្ដែងថាតំណពូជពងពីព្រះអង្គនឹងមកប៉ុន្តែវាចេះតែបាត់អស់ទៅពីមុននោះ500ពីលើពីក្រោមពីចំហៀងពីមុខពីក្រោយអីទាំងអស់ហ្នឹងហើយមាន500ទៀតទៀតដែលបំរើកុណាលៈបរមពុរិស័ទហ្នឹងទៅស្វែងរកផ្លែឈើហ្នឹង500ផ្សេងទៀតមករៀបចំទុកសម្រាប់កុណាលៈបរមពុរិស័ទទាំងអស់ប្រមាណទៀតទាំងអស់ពីក្រោម500ពីលើ500ពីណាឆ្វេងស្ដាំ4មុខក្រោយទៀតណា7ណាទៅស្វែងរកផ្លែឈើ8 5ដង
40ទៀត40ដាក់តូនប្រមាណណាទាំងអស់ប្រមាណទាំងអស់4000ទៀតហើយនៅមាននាងមេ2នោះ4002ទៀតដែលជាអ្នកពំឈើនោះហ្នឹងហើយព្រះបរមពុរិស័ទអត់ដែលបាននិយាយពីរស់ជាមួយទេហ្នឹងប្រវត្តិរឿងរ៉ាវនៅវែងឆ្ងាយហើយមានពាក្យរបស់ព្រះអនន្តដែលកើតជាស្ដេចខ្មាតមានពាក្យរបស់ព្រះសិរីបុត្រដែលជាព្រះតបោះរឿងរ៉ាវហ្នឹងខ្ញុំកណៃបាទរតនាមកគ្រាន់តែដើម្បីបញ្ជាក់ឲ្យឃើញថានៅក្នុងថ្ងៃមុនសម្ដែងរឿងរ៉ាវហ្នឹងបានប្រមាណរឿងហើយ3រឿងអត់ចង់ចាំទេរឿងលោកគ្រូអីចឹងហ៎ឥឡូវខែមករឿងទៀតដែរកុណាលៈតាវៅព្រះបរមពុរិស័ទនឹងបានសម្ដែងនៅក្នុងកាលនោះព្រះជាដែនកោសលនឹងទៅច្បាំងដណ្ដើមដែនកាសីហើយសម្លាប់ព្រះជាទៀតសម្លាប់ព្រះជាដែនកាសីហើយដណ្ដើមយកភរិយារបស់ព្រះជាដែនកាសីនឹងមកទាំងដែលមហេសីរបស់ព្រះរាជានៅដែនកាសីនឹងមានគោក៏យកមកឲ្យស្រឡាញ់ពេញចិត្តលើកំកើងជាអក្កមហេសីហើយដល់តែពេលមានបុត្រប្រុសហើយក៏ស្រឡាញ់ពេញចិត្តដូចជាបុត្របង្កើតអញ្ចឹងប្របាកោសលណាទៀតដល់តែពេលធំឡើងនឹងរៀបចំអភិសេកឲ្យទៅគ្រងរាជនៅឯដែនកាសីនៅគូពរិនសីដែនកាសីអញ្ចឹងឲ្យទៅគ្រប់គ្រងនគរខាងបៃតានឹងទៅដល់តែពេលមេដានៅឯដែនកោសលនេះយូនឹកកូនចង់ទៅសួរកូនហ្នឹងក៏រៀបចំដោយបរិវារយ៉ាងច្រើនលាព្រះស្វាមីប្របាទដែនកោសលនឹងទៅឈប់សម្រាកនៅនឹងតាមផ្លូវដាក់ដំណាក់តាមផ្លូវក្នុងកាលនោះមានព្រាហ្មណ៍មនុស្សម្នាក់ណាឈ្មោះបញ្ចាលៈចន្ទៈណាមានរូបរាងស្អាតទេនាំយករបស់របរមកថ្វាយដល់អក្កមហេសីនៃព្រះជាបញ្ចាលៈចន្ទៈហ្នឹងនាងឯនេះគ្រាន់តែឃើញចាប់ចិត្តស្រឡាញ់វឹកណាហ្នឹងកោណាលៈសកណៈព្រះបរមពុរិស័ទទៅកើតជាតវៅហ្នឹងលើកយករឿងផ្សេងមកដើម្បីប្រាប់ដល់តាវៅប៉ុណមុខៈនោះហើយពជាដកនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីទូលមានវិខទាំង500អង្គខាងកោលិយវង្ស250ខាងសក្យវង្ស250ដែលទៅបួសហើយដើម្បីបូជាថ្វាយព្រះអង្គដោយពួកពញាតតែភរិយានឹងក៏ចេះតែផ្ញើសម្បត្តិទៅផ្ដាំផ្ញើទៅនឹករលឹកស្វាមីអញ្ចឹងហើយលោកក៏រំជើបរំជួលក្នុងចិត្តនឹកភរិយានឹងណាដែលទៅតែរៀបការហើយខ្លះយូរឆ្នាំអីខ្លះនឹករលឹកហ្នឹងព្រះអង្គនាំទៅព្រៃហែមកពៀនហ្នឹងឲ្យឃើញតាវៅហ្នឹងហើយព្រះអង្គសម្ដែងកោណាលជាដកដើម្បីជួយវិខទាំង500អង្គហ្នឹងទៀតព្រះអង្គនាំទៅដោយរិទ្ធណាប៉ុន្តែដោយអំណាចព្រះជាដកហ្នឹងធ្វើឲ្យវិខបានសម្រេចគុណធម៌ចន់ខ្ពស់មុនមកវិញដោយខ្លួនឯងទៀតដោយរិទ្ធខ្លួនឯងហើយកោណាលព្រះបរមពុរិស័ទហ្នឹងបានរៀបរាប់រឿងរ៉ាវជីវិតដែលធ្លាប់ជួបប្រសពមកហ្នឹងក្នុងកាលនោះក
ុណាលៈបរមពោធិសត្វហ្នឹងគឺជាបញ្ចាលៈចាំដាក់នឹងឯងណាក៏បាននៅ2 3ថ្ងៃជាមួយនឹងអគ្គមេស្័យទៅចឹងណាបាច់កាមេទាំងអស់គ្នាព្រះបរមពោធិសត្វហ្នឹងក៏អញ្ចឹងហើយរួចទៅក៏ប្រញាប់ប្រញាប់ធ្វើដំណើរទៅដែនកាសីនៅជាមួយកូននឹងមិនបានប្រមាណទេប្រញាប់លាកូនមកវិញមកបោះដំណាក់នៅនឹងជួបជាមួយនឹងបញ្ចាលចន្ទៈនឹង2 3ថ្ងៃទៀតនៅប្រព្រឹត្តការទ្រុះសិលជាមួយគ្នាហ្នឹងរួចបានធ្វើដំណើរមកហើយចាប់តាំងពីនឹងមកនៅមិនយូរទេណាបន្តិចលាព្រះស្វាមីមកសួរសុខទុក្ខកូនណានៅនឹងពី3ថ្ងៃទៅហើយលាកូនមកវិញប្រញាប់ប្រញាប់មកវិញនៅពី3ថ្ងៃទៅហ្នឹងក្នុងកាលនោះមនាលបណ្ណមុខៈបញ្ចាលចន្ទៈហ្នឹងមិនគឺដណ្ណាទេគឺយើងហ្នឹងហើយយើងដឹងរឿងរ៉ាវហ្នឹងច្បាស់ណាស់ហើយព្រះបរមពោធិសត្វកោណាលសកុណៈហ្នឹងក៏បានពោលតទៅទៀតទៀតហើយយើងនឹងគឺជាបរោហិតរបស់ព្រះរាជានៅក្នុងនគរមួយនោះព្រះរាជាទ្រង់ព្រះនាមកិន្នរៈមានមហេសីឈ្មោះកិន្នរីចឹងណាព្រះរាជាទ្រង់ព្រះនាមកិន្នរៈនឹងគ្រប់គ្រងនៅក្នុងនគរនឹងមានយើងដែលជាបញ្ចាលចន្ទៈនឹងដែលជាបរោហិតក្នុងកាលនោះមានមហេសីឈ្មោះកិន្នរីនៅនឹងវិមានប្រាសាទនឹងក្នុងព្រះបរមរាជវាំងហើយនៅទីខាងក្រោមវិមាននឹងមានដើមព្រីងមួយធំហើយមេឃនឹងវាសំយងពីលើកំពេកកំពេងកំផែងរាជវាំងនោះវាសំយងចុះទៅមកខាងទៀតហើយនៅពីខាងក្រៅកំផែងព្រះរាជវាំងហ្នឹងកំពែងនៅពីខាងក្រៅហ្នឹងនៅប្របហ្នឹងមានមនុស្សគោមខ្នងកោងម្នាក់រូបរាងអាក្រក់ដូចមនុស្សប្រែតចឹងទៀតដាក់ពេលមួយនាងកិន្នរីទេវីបានឃើញមនុស្សខ្នងគោមមនុស្សហៅមនុស្សប្រែតចឹងក៏ប៉ុន្តែកើតសេចក្តីស្រឡាញ់មនុស្សនឹងឡើងចឹងណាដល់ទៅកើតសេចក្តីស្រឡាញ់ចឹងចិត្តស្រឡាញ់ទៅកើតឡើងរៀបចំអាហារល្អល្អខ្ចប់ដាក់បង្វិចដាក់នៅក្នុងភេជ្ជៈមាសទៀតខ្ចប់ទុកយប់ឡើងលួងលោមព្រះរាជាដោយសេចក្តីស្នេហានឹងឲ្យព្រះរាជានឹងផ្ទំលួងលក់កដាលអត្រៀបទៅណាដាក់ខ្សែចុះតាមមិនអួយណារួចទៅសវាឡើងដើមព្រីងនឹងឯងចឹងចងខ្សែពីមេឃព្រីងសម្រោតចុះទៅទៀតជាយានដល់ប៉ុណ្ណឹងណាយកអាហារបរិភោគដល់ល្អល្អទៅឲ្យបរោះនឹងឯងហើយក៏ទ្រុះសិលជាមួយនឹងបរោះនឹងទៅសេចក្តីត្រេកត្រអាលនឹងទៅកើតឡើងអត់មានរើសមនុស្សនាងកិន្នរីនឹងរឿយរឿយតែចឹងឯងទៅរឿយរឿយរហូតដល់ព្រះរាជាបតិសិនព្រះនគរហើយស្រាប់តែមកឃើញបរោះនឹងសួរ
បារោហិតយេណោះមានមានចិត្តមេត្តាករុណាបរោះនឹងហ្មងចឹងព្រះរាជាណាហើយសួរបារោហិតថារូបរាងអញ្ចឹងមនុស្សនឹងដូចជាមនុស្សប្រែតដូចជាប្រែតណាព្រះរាជានឹងឯងដែលនាំអាចហៅតែមនុស្សប្រែតហ្នឹងមនុស្សប្រែតអញ្ចឹងមិនដឹងជាមាននាងណាមកស្រឡាញ់ទេណោះនិយាយអញ្ចឹងចឹងមានអ្នករបស់បរោះនឹងកើតឡើងភពនឹកឃើញព្រះរាជាអើយព្រះរាជាអត់ដឹងណែស្អីនឹងមកស្រឡាញ់យើងទេនឹកក្នុងចិត្តទេរួចទៅតាមដានមកឈួរនៅក្នុងសម្ោលមកលុបឈើក្រំតែមកដល់នោះលឺសំដីកំហួតម៉េចមិនក៏មកយូរម៉េចបងអីអាឡែងទៅលួងលោមព្រះរាជាឲ្យផ្ទំលឺសូរទះម៉ាំងអញ្ចឹងមិនមែនលមលមទេបរោះគោមហ្នឹងមិនមែនស្លូតបូតទេណាក្រទៅឃ្លានតែសំឡឹកក្រមកទេក៏ភ្លៀងម្ដាយហ្នឹងលបូតអាស្អីពាក់នឹងតិចទាំងហ្នឹងបាត់មកខាងទៅបាត់ទៅព្រះរាជាចាប់ខុសតាងបានណាហើយបានចាប់ខុសតាងបានស្ទៀតអាទឹកហ្នឹងហ្នឹងឯងដែលព្រះរាជារើសយកមកហើយស្អែកឡើងឲ្យម៉ែសីប្រដាប់អលង្ការនឹងទៅហើយទៅកុហកព្រះរាជាថាខូចឲ្យដោះឲ្យជាងធ្វើព្រះរាជាថាអេត្រូវតែមកពាក់អាមជាហៀងនឹងទៅទៅដល់ថាខូចទៅតាមសួរជាងជាងថាអត់មានផងម៉ែសីអត់មានយកមកឲ្យផងព្រះរាជាបោះអាមជាហៀងនឹងទៅខ្វោកទៅមុខបានពោលប្រាប់ព្រមពុរិស័ទថាពិតប្រកបហើយដោយពាក់ណែឯងថាអញ្ចឹងពេជ្ឈឃាតយកទៅប្រហារជីវិតហើយប្រោហិតនឹងលួងលោមពីពេជ្ឈឃាតយកទៅរក្សាទុកអត់ប្រហាជីវិតទេមកលួងលោមព្រះរាជាព្រះអង្គហើយកុំក្រោតខឹងអីជាមួយនឹងមហេសីព្រះអង្គយាងទៅជាមួយគ្នានឹងទូលបង្គំមើលស្រុកមើលទេសគេទៅព្រះបរមពុរិស័ទលួងលោមព្រះរាជាទៅនាំព្រះរាជាទៅឲ្យបានដឹងរឿងសភាពនៃស្ត្រីទាំងឡាយទៅតាមធម្មជាតិយ៉ាងណាយ៉ាងណាមើលទៅទៅជួបរឿងមួយសិទ្ធិម្នាក់ហ្នឹងគាត់រៀបចំប្រគល់កូនកមុំហ្នឹងឲ្យមេប្តីណាដង្ហែកូនកមុំហ្នឹងទៅរៀបការដាក់នៅក្នុងកូនរទេសបិទទាំងនោះហើយបរិវារច្រើនយ៉ាងសម្បើមទាំងណាព្រះរំពុរិស័ទបញ្ចាលច័ន្ទដៈហ្នឹងទូលព្រះរាជាថានាងកមារីនេះណែនាងកមារីនេះហ្នឹងព្រះអង្គអាចស្រឡាញ់បានតើកុំនិយាយអញ្ចឹងណាមនុស្សគេអ៊ូអរហែហមទៅខ្លែងខ្លួនទៅធ្វើជាមនុស្សធម្មតាទៅចឹងហើយព្រះបរមពុរិស័ទហ្នឹងថាអញ្ចឹងចាំពិសោធន៍មើលដល់នាំគ្នាដើរផ្លូវយ៉ាងលឿនទៅស្កាត់នៅពីមុខពើជាវាមនួតមួយបាំងដាក់ព្រះជាក្នុងនឹងឯងចឹងបាំងឲ្យចិត្តរួចទៅបញ្ចាលច័ន្ទដៈហ្នឹងមកអង្គុយផ្លូវធ្វើជាយំដល់ទៅពេលក្បួនហែកូនកមុំហ្នឹងទៅបីដើរសួរអូយមិនក៏បានឯងយំសោកបោកខ្លួនសបើម្លេះអូយលោកចិត្តໄថអើយខ្ញុំមកពីស្រុកឆ្ងាយប្រពន្ធមកឈឺពោះចង់ឆ្លងតលែហើយពិបាកណាស់អត់មានអ្នកណាជួយទេរត់ញាតិម្នាក់ជួយក៏មិនបានផងបើសិនបើមានស្ត្រីម្នាក់ទៅជួយនឹងល្អអស់យ៉ាងណា
ហើយលោកសិទ្ធិហ្នឹងក៏ដូចអើមែនណាបានអ្នកណាទៅជួយមើលលោកសិទ្ធិឲ្យលោកសិទ្ធិរៀបចំទុកដាក់កូនស្រីដើម្បីឲ្យបានមង្គលល្អមានកូនចៅល្អឲ្យកូនស្រីនឹងចូលទៅលោកសិទ្ធិអើមែនណាមង្គលល្អឲ្យកូននឹងទៅដើម្បីបានជួយសង្គ្រោះគេឲ្យមានកូននឹងបានបន់ហើយគាត់ចង់បានចៅនោះរៀបការណាឲ្យឆាប់បានចៅវាមានមង្គលភាពអើកើតឡើងចឹងទៅឲ្យកូនសមុំនឹងឯងចូលទៅនោះព្រះរតនចូលទៅជួបព្រះជាវឹបបានព្រះជាបាទមិនសទុះចេញមកបៃតាសួរកូនកូនស្រីបៃតាកូនប្រុសកូនស្រីបៃតាអើយកូនប្រុសស្អាតដូចមាសចឹងហើយទៅទៀតបាត់ទៅបានបញ្ចាលចន្ទៈចូលទៅជួបព្រះជាណាអន្តរាជាជ្រាបមករឿងនឹងចិត្តនាំទៅពិសោធន៍រូបឧបាយវិធីផ្សេងផ្សេងឲ្យព្រះរាជាយល់រឿងទាំងអស់ហ្នឹងពេលត្រឡប់ចូលព្រះនគរវិញលើកលែងទោសប្រហារជីវិតម៉ែស្រីកិនរីហ្នឹងទៅឲ្យទៅនៅឆ្ងាយទៅហើយមិនផុតទីរៀបចំអភិសេកស្ត្រីម្នាក់ដតេជាម៉ែស្រីដដែលឡើងវិញណាហ្នឹងហើយព្រះបរមពុរិស័ទណាក្នុងភាពជាតាវ៉ៅទាំងណាកុណាលៈនេះសំដែងច្រើនណាស់ណាពីរឿងរូបសម្លេងក្លិនរសសម្ផស្សគឺជាអាវុធរបស់ស្ត្រីទាំងណាគុណចាស់លើកពីព្រះលើកពីរាជសីរាជសីដែលចាប់សត្វមានអាវុធ5ណាទាំងមាត់1ជើង4ចាប់សត្វឥតត្រាបណីរាជសីយ៉ាងណាមិញស្ត្រីចាប់បរោះដោយអាវុធទាំង5គឺរូបសម្លេងក្លិនរសសម្ផស្សណាកាមគុណទាំងឡាយដូចជាផ្លែឈើពុលដែលបុគ្គលបរិភោគហើយនឹងស្លាប់កាមគុណនោះដែលបុគ្គលជ្រុបងប់ទៅហើយនឹងដល់នៅសេចក្តីស្លាប់ដោយសារតែកាមគុណនោះឯងដូចជាបុគ្គលបរិភោគនៅផ្លែឈើពុលហើយក្រៅពីនឹងទៀតកាលណាគុណចាស់និមន្តមើលខ្លួនឯងចុះណាអ្វីអ្វីទាំងអស់មយាស្រី40ក៏នៅក្នុងនឹងដែរណាទាំងក្នុងកុណាលៈជាដកបៃតងម៉ែយើងលេខ61ណានិមន្តជ្រាបអញ្ចឹងទៅហើយធัวនេះគឺព្រះបរមពុរិស័ទនឹងសម្ដែងរៀបរាប់ឲ្យបណ្ឌមុខៈស្ដាប់ណាក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គលើកយកពាក្យសម្ដីរបស់សត្វតាវ៉ៅទាំងប៉ុន្មាននឹងឯងមកសម្ដែងជាប្រធัวទេសនាជាកុណាលៈជាដកនឹងឲ្យដល់ភិក្ខុនៅព្រៃហែមពៀនលើកំពូលភ្នំព្រៃហែមពៀននឹងឯងស្ដាប់ណាប៉ណ្ណឹងសិនចុះនៅមានពាក្យរបស់កុណាលៈព្រះបរមពុរិស័ទនឹងតទៅទៀតហើយក្នុងកាលនោះស្ដេចថ្មាតជាព្រះអានន្ទទៀតរបស់ឥសីបានអភិញ្ញាជាព្រះសិរីបុត្របានចូលទៅស្ដាប់ពាក្យរបស់កុណាលៈសត្វតាវ៉ៅជាព្រះបរមពុរិស័ទក្នុងពេលនោះដែរហើយមនុស្សទេវអត់មានមនុស្សទេទេវតាគ្រប់ជួនទាំងភូមិទេវតាអាកាសទេវតាទាំងផ្អើលមកស្ដាប់សត្វតាវ៉ៅព្រះបរមពុរិស័ទសម្ដែងប្រធោះក្នុងកាលនោះនេះខ្ញុំកណៃបាទបន្តសាច់រឿងបន្តិចទៅដើម្បីបានជារឿងរ៉ាវដោយប្រតិករណារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានបំណងនឹងជួយដល់
ភិក្ខុទាំងអស់នោះឲ្យលោកបានចិត្តស្ងប់រងាប់មិននឹកអឡោះអឡ័យដល់ក្រុមគ្រួសារហើយបានសមាធិចិត្តស្ដាប់អរិយសច្ចៈធម៌បានសម្រេចមគ្គផលទាំងសូមអនុមោទនាជាបន្តទៅទៀតនៅក្នុងកោណាលជាដកមានរឿងរ៉ាវព្រះបរមពុរិស័ទណាសកុណៈកោណាលៈគឺតាវៅទាំងកោណាលៈហ្នឹងគឺសត្វតាវៅក្នុងពេលហ្នឹងព្រះបរមពុរិស័ទកើតជាតាវៅហើយមានប្រពន្ធច្រើនណាស់មានមេតាវៅហ្នឹងសម្បើមទាំងគ្រាន់តែថាឱកាសពេលវេលាគ្រានឹងព្រះអង្គនាំភិក្ខុទៅជួបនឹងតាវៅហ្នឹងដើម្បីសម្ដែងអំពីទោសរបស់ភិក្ខុយាឲ្យភិក្ខុហ្នឹងលោករសាយចិត្តពីការនឹកអឡោះអឡ័យភិក្ខុយាហើយកាន់យកនៅព្រះមច្ឆរិយៈធម៌ណាហើយក៏បានឱកាសជួយភិក្ខុយានឹងដែរទាំងបានឱកាសជួយភិក្ខុយាដែលនឹកអឡោះអឡ័យប្តីមកតាមប្តីហើយឃើញប្តីនៅក្នុងព្រះមច្ឆរិយៈធម៌ក៏ចូលកាន់ធ្នូក្នុងសំណាក់ភិក្ខុណីទីបំផុតក៏បានដឹងពីប្រយោជន៍នៃព្រះមច្ឆរិយៈធម៌ណាស់និងបតីរបស់ព្រះរាមានុភាពដើម្បីជួយសត្វលោកព្រះអង្គហត់នឿយនៅក្នុងសង្សារវដ្តនេះដោយយ៉ាងក្រៃលែងតែព្រះអង្គនឿយព្រះកាយណាលើយព្រះកាយដើម្បីជួយស្រោចស្រង់សត្វលោកតែក្នុងបតីរបស់ព្រះអង្គមិនមានទោមនស្សមិនមានការលំបាកចង្អៀតចង្អល់ជាអកុសលអីទេគឺបតីនឹងរួចផុតស្រឡះពីសេចក្តីទុក្ខដោយទោមនស្សដោយសេចក្តីចង្អៀតចង្អល់ព្រះអង្គសម្ដែងព្រះធម៌មានឱកាសចូលកាន់អរហត្តផលសមាបត្តិភ្លាមណាគឺព្រះអង្គចូលនិយាយមកថាចូលនិព្វានភ្លាមចឹងទៅគឺនិព្វាននឹងជាអារម្មណ៍របស់ផលញ្ញាណណាហើយតែផលសមាបត្តិនោះគឺព្រះអង្គចូលផលសមាបត្តិព្រឹបជាប្រកដីអត់មាននរណាដូចព្រះសម្មាសម្ពុទ្ធទេក្នុងការចូលផលសមាបត្តិគឺបានដូចថាព្រះអង្គនួយណាយក្នុងសង្សារវដ្តជីវិតនឹងដល់យ៉ាងក្រៃលែងព្រះអង្គចូលនិព្វានរឿយរឿយចឹងណាព្រះអង្គនួយណាយក្នុងសង្សារវដ្តដោយព្រះបញ្ញារបស់ព្រះអង្គមានបញ្ញាញាណណាហើយនឹងករុណាញាណដែលយើងថ្វាយបង្គំព្រះនឹងគឺទៅដល់ព្រះគុណរបស់ព្រះអង្គនឹងឯងព្រោះណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសត្វតាវៅនឹងដែលជួបជុំទៅដោយបរិស័ទយ៉ាងច្រើនទាំងសត្វក្នុងព្រៃទាំងតាបោះឥសីទាំងអ្នកកន្ធប់ទាំងទេវតាគ្រប់ជាន់មកស្ដាប់ព្រះអង្គសម្ដែងនៅទោសរបស់ភិរិយាទាំងមិនមែនអ្នកស្ដាប់នឹងតិចត្រឹមតែប៉ុណ្ណាមុខៈអីណាមកច្រើនណាព្រះអនន្តក្នុងកាលនោះជាស្ដេចខ្មាតក៏មកព្រះសិរីបុត្រនិរតៈតបោះបានអភិញានឹងក៏តែមកសម្ដែងនៅពគាថាផ្សេងផ្សេងទៅព្រះអត្តកថាក៏បញ្យលសាច់រឿងទាំងអស់នឹងរហូត1 2 3 4មកមានរឿងបញ្ចបាបីយើងធ្លាប់ឮបញ្ចបាបាណាចឹងនឹងក៏កោណាលៈព្រះបរមពុរិស័ទនឹងសម្ដែងដែរណានាងបញ្ចបាបីហ្នឹងនាងហ្នឹងមានសភាពអាក្រក់ដែលជាផលរបស់បាប5យ៉ាងទៀតគឺដៃជើងភ្នែកច្រមុះមាត់ខុសកន្លែង
វាបោចធំតូចអីចឹងទៅណាដូចកូនបិសាចចឹងវាខុសពីមនុស្សធម្មតានៅនឹងភូមិមួយខាងកើតខ្លោងទ្វារនគរពារាណសីក៏ប៉ុន្តែវាមានរឿងរ៉ាវជាមួយនឹងនាងបញ្ញាបាបីហ្នឹងពេលដែលព្រះរាជានគរពារាណសីនឹងឯងខ្លែងខ្លួនព្រះអង្គយាងស៊ើបការពិតពីអ្នកស្រុកតើតេះឌៀលព្រះអង្គរឿងអីយ៉ាងណាណានឹងស៊ើបមើលតើសរសើរព្រះអង្គរឿងអីគឺដើម្បីនឹងព្រះអង្គបានដឹងពីកំហុសពីព្រោះមានណាទៅចេះស្ដីថាបន្ទោសអីឲ្យស្ដាច់យោមានតែសរសើរទៅដូច្នេះព្រះរាជាលោកជ្រាបណាព្រះរាជាបានជ្រាបក្នុងសេចក្តីនឹងដើរចូលទៅក្នុងភូមិស្រុកនឹងស្ដាប់អ្នកស្រុកនិយាយគ្នាបន្លំខ្លួនខ្លែងខ្លួននឹងពេលយប់ចឹងណាដល់ទៅទៅដល់ភូមិកន្លែងនឹងទៅភូមិកន្លែងនឹងនាងបញ្ញាបាបីនឹងតែវាចម្រើនវ័យមកហើយចេះកំមចេះអីហើយណៃប៉ុន្តែនៅលេងជាមួយក្មេងចឹងពេលហ្នឹងរត់ចូលរត់ឡើងទៅប៉ះនឹងព្រះជាណាប៉ះនឹងព្រះជាហើយកុណាលៈបរមពុរិស័ទហ្នឹងបានសម្ដែងហើយតែព្រះជាហ្នឹងគឺយើងហ្នឹងក្នុងកាលនោះបានជាយើងវាដឹងរឿងហ្នឹងគឺព្រះបរមពុរិស័ទអាចប៉ះទៅព្រះជាក៏ចាប់ដៃនៅពេលដែលប៉ះហ្នឹងចាប់ដៃជួយទប់កុំឲ្យដួលនោះស្រាប់តែញួររំជួយដល់បេះដូងរបស់ព្រះអង្គហ្នឹងចឹងដោយអំណាចនៃសម្ផស្សណាដោយអំណាចនៃសម្ផស្សថាថាពៈដែលប៉ះព្រះហ្នឹងចឹងគឺសម្ផស្សនឹងប្រកបឡើងដូចជាទេពមកហ្មងទៅណាញួររំជួយដល់ព្រះអង្គហើយរូបរាងដូចកូនបិសាចចឹងជើងនោះមានវែងមានខ្លីមានធំមានតូចដៃនឹងក៏ដូចគ្នាខ្លួននឹងក៏មានធំមានតូចភ្នែកនឹងមួយបាស់ទៅលើមួយបាស់ទៅក្រោមអាមួយធំអាមួយតូចច្មោះនឹងដូចផ្លែក្រូចចឹងទៅមាត់នឹងវាទៅក៏ប៉ុន្តែព្រះរាជាទប់រាគាអត់បានទេណាសំផស្សនឹងគឺថាញួយរំជួតញួររំជួយទៅតែម្ដងចឹងណាក្រណែខ្ញុំថានឹងចង់ត្រូវផងណាដោយសំផស្សនឹងជាទឹករាជាស្រឡាញ់ហ្មងទុកព្រះគៈនឹងមិនបានចង់ចាប់ចង់ប៉ះសាច់គេនឹងហ្មងទៅប៉ះទៅនឹងយើងដឹងហើយថាសាច់នឹងស្រីវាទន់យ៉ាងម៉េចទៅណាទន់តែណាប៉ុន្តែនេះវាមិនមែនត្រឹមតែទន់ធម្មតាទន់ទៅវាឆក់យកអាសេចក្តីស្រឡាញ់នឹងមកហ្មងទេណាចង់តែប៉ះចង់តែស្ទាបចង់តែង្អែលនឹងថារូបវាអាក្រក់បិទភ្នែកង្អែលទៅណាសួរថានាងឯងមានប្តីហើយទៅអត់ទេទូខ្ញុំអត់មានប្តីអត់មានស្គាល់តែស្ដាច់ទេខ្ញុំមានប្តីណាអញ្ចឹងយើងត្រូវការនាងជាប្រពន្ធទេខ្ញុំទៅប្រាប់ម៉ែឪខ្ញុំសិននាងនឹងមានផ្ទះនៅតែឯងចឹងនៅតែឯងម៉ែឪនៅផ្ទះមួយផ្សេងទៀតម៉ែឪឲ្យកូននឹងនៅតែឯងរូបវាអាក្រក់ពេក
នឹងទៅសូមទានគេក៏សូមទៅអីក៏អីទៅហើយតែជួយចាំជួយទំនុកបំរុងជួយអីអញ្ចឹងហើយកូននឹងជោគចិត្តលេងគ្នាគ្នាឯងទៅព្រមនៅអញ្ចឹងទៅទាំងរត់ទៅទាំងយប់ប្រាប់ម៉ែឪប្រពុកម្ដាយថាអើមានបរោះណាចង់បានខ្លួនឯងជាប្តីយកគេទៅស្រួលអត់ទាំងមកមើលកូនប្រសានៅទៅទៀតទាំងនាងនោះមកបានពរាជានៅជាមួយទាំងយប់នឹងឯងហើយព្រះរាជាជាប់ជំពាក់នឹងថោតថាពៈនឹងយប់ឡើងភៀសខ្លួនមកមកទាំងយប់ទៅទាំងយប់ណាមកពីពីជាតិមុននាងបញ្ញាបាបីនឹងក៏កើតជាកូនអ្នកក្រដែរជាអ្នកកំសត់ដែរទេធ្វើដីភក់លេជាមួយល្មក់គោជាមួយចំបើងអីអីអញ្ចឹងទៅដើម្បីធ្វើជាជាងផ្ទះព្រះបច្ចេកពុទ្ធមួយអង្គលោកនៅនឹងណាគូហៀបភ្នំមានញក់មួយហើយលោកត្រូវការដីនឹងយកទៅបិទកន្លែងខ្យល់ប្រហោងខ្យល់នោះលោកត្រូវការដីនឹងណាដូច្នេះលោកកាន់បាតនិមន្តទៅនិមន្តទៅទៅមកដល់កន្លែងនាងនឹងកំពុងតែធ្វើអាដីនឹងអានឹងពីជាតិមុននៃនាងបញ្ញាបាបីហ្នឹងខឹងហ្មងយើងខឹងព្រះវិជ័យកពុទ្ធបាបត្រង់អាខឹងហ្នឹងសម្លឹងទៅធ្វើមាត់វាទៅធ្វើដៃទៅជើងទៅគ្រាន់តែដៃមកសុំដែរដៃអញ្ចឹងគ្រាន់តែដៃមកសុំនៅសម្លក់សម្លឹងចិត្តអាក្រក់កើតឡើងស្រាប់តែព្រះវិជ័យកពុទ្ធគង់នៅស្ងៀមញញឹមពភៈដូចប្រចាំពេញវងមកអញ្ចឹងមើលទៅម្ដងទៀតអូអញស្ដីឲ្យមិញស្មានតែខឹងអត់ខឹងក៏កើតចិត្តចូលចិត្តឡើងវិញពូតដីមកដុំល្មមដាក់ចូលបាតហ្នឹងដាក់ទៅក្នុងបាតទៅព្រះជ័យពុទ្ធយកដីហ្នឹងមកធ្វើជញ្ជាំងបិទខ្យល់វាមានប្រហោងខ្យល់ចូលនោះប៉ណ្ណឹងនាងហ្នឹងតែអត់មានទៅទេវលោកទៅអីណាមកកើតជានាងបញ្ញាបាបីហ្នឹងដោយអំណាចនៃការខឹងក្រោតនឹងវាតាមមកអាខ្មៅឲ្យផលខ្មៅអាសឲ្យផលសទៀតណាអាខ្មៅនឹងបាបកើតមកអាបាបនឹងវាឲ្យអញ្ចឹងដោយសារទុះនៃការខឹងក្រោតហើយមិនខឹងទៅចំណាចំព្រះវិជ័យកពុទ្ធគេនេះបាបវាមានឧបនិស្សយបច្ច័យកើតតាំងមកអាភ្នែកសឡក់សឡឹងអាពេតមាត់ស្អីនឹងទៅអាធ្វើច្រមុះមរិចមរិចដាក់ព្រះវិជ័យកពុទ្ធអើមកវិញទាំងអស់ទាំងទាំងដៃទាំងជើងអីហ្នឹងប៉ុន្តែអានិសង្ឃដែលបានឲ្យដីទៅនោះណាពូតដីច្បាច់ដីទៅនេះកម្លាំងដីដែលពូតច្បាច់ទៅនេះគឺសម្ផស្សខ្លាំងនៅនឹងដៃនោះហ្មងចឹងណាហើយវាមិនមានតែដៃនោះណាវាមានពូជវារៀបចំឲ្យសម្ផស្សនឹងផ្សព្វផ្សាយពេញកាយទៅទាំងអស់ចឹងបានជាពរាជាជាប់ជំពាក់នឹងថោតថាពាក់នឹងមែនតែនចឹងណាមកនឹងអត់មានចង់មកមើលរូបទេមកតែយប់យប់មានតែល្អអីរូបប៉ុន្តែតែបានប៉ះហើយគឺថាចិត្តចិត្តនឹងវាបាត់ទុកបាត់កង្វល់តែអាដែលសេចក្តីសប្បាយវាកើតឡើងលោភៈវាកើតឡើងនឹងផោតឆពៈហ្នឹងវាមិនដែរដូចជានាំគ្នាហោះអញ្ចឹងអាហ្នឹងបានវាជាប់ចិត្តនោះណាណាវាធ្វើឲ្យចិត្តនឹងវាសប្បាយអត់មានខ្វល់ខ្វាយរឿងទុករឿងកង្វល់អីទៀតលោភៈដែលវាកើតឡើងប្រកបដោយរាគៈដ៏ខ្លាំងក្លាព្រោះតែផោតឆពៈនោះអីនឹងរឿងនាងបញ្ញាបាបីហ្នឹងថ្ងៃមួយទៀត
ដូចដល់មកទៀតទៅឲ្យអស់មួយរឿងទៅណាពេលមួយនោះឪពុកនឹងកាត់កើតរោគធ្លាក់ឈាមហើយមានគ្រូអីអីចឹងទៅមកមើលមកអីទៅថាជាបាលតលតែបាយបាយាស់លាយទៅដោយទឹកដោះមានទឹកខ្មុំមានស្ករគ្រោះអីនោះបានអាចព្យាបាលរោគធ្លាក់ឈាមនឹងបានទៅនោះជាកាពះមកទៅនោះទៅនោះត្រូវថាបាយបាយាស់ហ្នឹងអាចព្យាបាលមិនដឹងទៅរយណាទេយើងគឺអ្នកក្រអីម្លេះនោះព្រោះរឿងបាយហ្នឹងវាសម្រាប់តែគេអ្នកមាននេះនោះអ្នកក្រវាមិនដែលបានទទួលទានទេតែហិតក្លិនហ្នឹងតែដើរទៅចិត្តគេអ្នកមានទៅនិយាយចង់និយាយឡើងទៅទៅណែក្រែងលោកកូនប្រសាយើងទៅរួបានដឹងមិនដែលឃើញកូនប្រសាផងទេបើតែនឹកថាឥឡូវមានកូនប្រសាហើយសួរកូនស្រីទៅប្តីកូនឯងទៅរកបានដឹងទៅរកអូខ្ញុំមិនដឹងទេចាំមើលខ្ញុំទៅសួរគាត់សិនណាចាំយប់គាត់មកដល់ពេលទៅអង្គុយសង្កត់ប្របោមអាចគង់ធ្វើការຕົកអើកើតຕົកផងសំផងព្រោះពុកនឹងកាត់ឈឺនោះមកដល់នឹងដឹងថានាងនឹងមានអាការៈកើតຕົកអញ្ចឹងសួរនាងកើតຕົកអីណែហើយនាងចឹងនាងកើតទុកអីអើនាងអូនផងមាននាងអូនផងណែនាងអូនកើតទុកអីបានថាប្រាប់រឿងទៅទូលព្រះជាហើយសួរថាអញ្ចឹងបងឯងអាចរួបានទេបាយាស់ហ្នឹងជាឆ្នាំជាបាលឪពុកហ្នឹងអូខ្ញុំនឹងទៅរយណាទេព្រោះអានឹងវាសម្រាប់តែគេអ្នកមានព្រះជាអីនោះអត់មានដល់អញ្ចឹងទៅឃើញប្រពន្ធនៅតែកើតຕົកអញ្ចឹងក៏នឹកឃើញអំអីទេចាំបងព្យាយាមនឹងរួយបានណាព្រះជាបានរីករាយសប្បាយជាមួយនាងនឹងរួចទៅក៏ចេញទៅយប់ទៅទៀតទៅណាទៅគិតទាំងគិតថាបើយើងយកនាងនេះមកនៅក្នុងព្រះនគរមនុស្សម្នានឹងថាយើងលប់សតិយកបិសាចមកធ្វើមហេសីមិនគិតធ្វើយ៉ាងម៉េចដើម្បីយកមកឲ្យបានបើតើតែរោគឧបាយដល់អញ្ចឹងទៅស្អែកឡើងនឹងឯងថ្ងៃឡើងនឹងឲ្យគេដាំវត្ថុបាយាស់នឹងឲ្យត្រឹមត្រូវតាមតែនាងនឹងប្រាប់ទាំងអស់ហើយខ្ចប់ដាក់នឹងស្លឹកឈើទៀតស្លឹកឈូកយកមកខ្ចប់មួយហ្នឹងគឺធម្មតាមួយទៀតនឹងឯងដាក់ស្នៀតសក់កែវមណីទៀតណាហើយថាចូឡាមណីស្នៀតសក់នឹងជាកែវមណីដាក់នៅក្នុងកញ្ចប់មួយទៀតពីរកញ្ចប់ដល់ពេលជប់ឡើងយកមកទៀតញ៉ាំយកមករួចទៅរីករាយជាមួយនាងបញ្ញាបៃនឹងប្រាប់ឲ្យយកទៅឲ្យលោកឪពុកនឹងក៏ពិសាក៏ចប់នេះមុនណាអាក៏ចប់នឹងអត់មានស្ងៀតសក់ណាហើយអាចប់មួយទៀតនឹងចាប់ដល់ស្អែកដើមនាងនឹងបានយកទៅឲ្យឪពុកនឹងគាត់ក្រាន់ទទួលទានបានមួយចំណែកប៉ុណ្ណឹងវាជ្រួតជ្រាបសពសារពាងកាយចុះអ្នកក្រវាមិនដែលមានឲ្យជារស់អីជ្រួតជ្រាបប៉ុណ្ណឹងអូមានកម្លាំងព្រឹសឡើងទាំងរួចអណិតប្រពន្ធអណិតកូនទុកឲ្យពួនកូននឹងទទួលទានបានដល់3នាក់មកកញ្ចប់នឹងមានកម្លាំងកំហែងមែនទេហ្មងចឹង
ណាស់រួចទៅមកកញ្ចប់ទៀតហ្នឹងຕົកវាស្រួលបួលណាចាំបន្តទៅពេលក្រោយណាហ្មងបានសើខ្ញុំទេតែជាប់ខុសម៉ោងតែចុះណាតែថាຕົកពេលក្រោយមែនຕົកអាមេធុបាយយ៉ាស់ហ្នឹងមកកញ្ចប់ទៀតហ្នឹងទៅពេលក្រោយណាដល់ទៅពេលស្អែកឡើងរាជាតុបតែងប្រកាយហើយប្រាប់ថាទៅយកស្នៀតសក់មកឲ្យយើងអ្នកដែលទៅយកមកនោះថារស់អត់ឃើញបាត់អញ្ចឹងឆាប់ចាត់ចែងនៅឆែកឆែកក្នុងវាំងឆែកក្នុងព្រះនគររស់អត់ឃើញឲ្យឆែកក្រៅព្រះនគរទៀតមើលក្នុងតកូលអ្នកក្រក្រអីហ្នឹងហើយឆែករស់សັບគ្រប់ទៅទៅចំផ្ទះនាងនឹងឯងទៅហើយព្រះរាជាប្រាប់ទៀតមើលអាកញ្ចក់ស្អីស្អីហ្នឹងមើលឲ្យអស់គេទៅចាប់ឆែកឃើញនៅក្នុងអាកញ្ចក់បាយហ្នឹងចាប់ម៉ែចាប់ឪហ្នឹងមកថាហេអត់ទេខ្ញុំអត់មានចៅខ្ញុំអត់លួចទេបាយហ្នឹងគេយកមកឲ្យខ្ញុំទេណាណាកូនស្រីខ្ញុំសួរកូនស្រីហ្នឹងទៀតកូនស្រីហ្នឹងថាប្តីខ្ញុំយកមកប្តីនាងមួយណានៅឯណាថាអត់ទេខ្ញុំមិនដែលឃើញហងមកតែយប់ហើយបើអ្នកឯងរស់ប្តីអ្នកឯងមិនឃើញទេគឺងាប់ឯទាំងអស់គ្នាហ្នឹងទាំងម៉ែទាំងឪទាំងនាងហ្នឹងពុកម្ដាយនោះយំហើយអញ្ចឹងទៅរាជបរោះក៏ទៅក្រាបទូលព្រះរាជាព្រះរាជាហ្នឹងចាត់ឲ្យគេមកសួរទៀតតើអាចចំណាំចាំអីទេប្តីរបស់នាងហ្នឹងថាខ្ញុំចំណាំរូបអត់បានទេព្រោះយប់ងងឹតមិនដឹងមុខមាត់មិនទេប៉ុន្តែបើឲ្យខ្ញុំចាប់ដៃខ្ញុំចំណាំបានតកែរឿងស្គាល់ដៃចឹងព្រោះណាអញ្ចឹងព្រះរាជាថាបើអញ្ចឹងប្រជុំប្រុសប្រុសទាំងអស់ដើម្បីឲ្យនាងនឹងចាប់ដៃធ្វើជាវាំងនួនមួយបិទចោះប្រហោងវាំងនួននឹងសម្រាប់ឲ្យលូកដៃទៅនៅពេលដែលចាប់ដៃនឹងបាំងវាំងនួនចឹងមិនឲ្យឃើញមុខទេដើម្បីឲ្យវាមូលអារម្មណ៍ទៅតាមពិតព្រះរាជានឹងមានឧបាយកលយ៉ាងម៉េចយ៉ាងម៉េចចាំមើលស្ដាប់តទៀតណាណាហើយតែនាំនឹងនាងនឹងមកបង្ហាញគេនឹងសិនអាមុនដំបងនឹងចូលវាំងនួននឹងម្នាក់កថាងាប់ហ្នឹងអាណាទៅធ្វើប្តីវាទេម្នាក់ញាក់សាច់ទាំងកពីថាអញ្ចឹងព្រឺខ្លួនហ្មងគ្រាន់តែឃើញខ្លួនគ្រាន់តែឃើញរូបនាងហ្នឹងហើយឲ្យនាងហ្នឹងចូលទៅក្នុងវាំងនួនទៅម្នាក់ហុចដៃទៅញាក់ព្រើតហ្មងចឹងណាញាក់ព្រើតនឹកឃើញអើយបើសិនជានាងនឹងបានរួចខ្លួនមកអស់ដីស្រែចម្ការអស់មាសអស់ប្រាក់អីក៏បានឲ្យតែបានមកធ្វើប្រពន្ធព្រះជានឹងចង់អញ្ចឹងទេចង់ឲ្យមហាជនទាំងអស់ដឹងអំពីសម្ផស្សរបស់នាងហ្នឹងចង់ឲ្យគេដឹងអញ្ចឹងដើម្បីដល់ពេលព្រះអង្គយកមកហ្នឹងឲ្យគេយល់ថាដែលព្រះអង្គជាប់ជំពាក់ប្រតិយហ្នឹងនឹងសម្ផស្សហ្នឹងកុំឲ្យគេថាព្រះអង្គឆ្កួតណាណាឧបាយរបស់ព្រះជានឹងអញ្ចឹងទេម្នាក់គឺថាញួរញាក់សັບសាច់ទាំងអស់ទាំងនាងហ្នឹងគ្រាន់តែចាប់ដៃគ្រាន់តែសម្ផស្សបាបដៃចាប់ហ្នឹងគឺអត់ຕົកស្មារតីបានទេណាហើយកំពីប្រាប់ប៉ុណ្ណេះទៀតចាប់រួចអញ្ចឹងទៅអត់ដកដៃអាអ្នកលោកទៅឲ្យចាប់ហ្នឹងណាតលតែអ្នកធ្វើការនឹងដាក់មកម្ពាត់ទៅបាទអូភ្ញាក់ខ្លួនណាធួនខោដល់ប៉ុណ្ណឹងណាចឹងណាស្លឹកតលគេវាយ
អាភ្ញាក់ខ្លួនរົບគ្នាទាំងអស់ចឹងទៅគិតស្រៀងស្រៀងគ្នាគិតចង់បាននាងនឹងឯងមកធ្វើជាភរិយាចង់ឲ្យមកនៅជាមួយសម្ផស្សហ្នឹងវាជ្រួតជ្រាបទៅធ្វើឲ្យភ្លេចភ្លាំងអស់រហូតអត់មានខានារាជាប្តីព្រះជាហ្នឹងណាឲ្យវាច្បាស់លាស់យើងទៅដែរទៅព្រះជាហ្នឹងព្រានតែលោកកោះចូលទៅអ្នកនោះស្រែកយ៉ៃហ្មងទៀតនេះប្តីខ្ញុំបានព្រះជាប្រកាសឡើងថាអ្នកនឹងសំជាភិយារបស់អ្នកណាទាំងអស់គ្នាក៏បានស្រែកថាសំជារបស់ព្រះជាហើយណាព្រមដោយខ្លួនឯងហ្មងយើងដឹងថាសំជារបស់ព្រះជាហើយដោយសម្ផស្សទេពនឹងបានព្រះជាប្រកាសទៅថារឿងវាចេះរឿងឆ្លៀតសក់អីហ្នឹងក៏ជារបស់យើងអីចឹងប៉ុន្តែដើម្បីឲ្យអ្នកទាំងអស់គ្នានឹងបានដឹងអំពីសម្ផស្សរបស់នាងហ្នឹងយកមកអភិសេកជាមហេសីទាំងមិនមែនម៉ាក់ល្មមទេនាងបញ្ញាបាបីហ្នឹងមហេសីព្រះរាជានគរពារាណសីទាំងហើយព្រះរាជាហ្នឹងគឺព្រះបរមពោធិសត្វណាឆ្លក់វងវែងជាមួយនាងបញ្ញាបាបីណាអត់វានិច្ឆ័យក្តីទេណាឆ្លោះដណ្ដើមដីគ្នាអីរាច់នែឯងទៅអញអត់កាត់ក្តីឲ្យទេហើយជាប់ជាមួយនាងបញ្ញាបាបីអត់វានិច្ឆ័យក្តីឲ្យពជារះហើយមនុស្សស្រីទៀតទាំងអស់ដែលស្អាតស្អាតរូបដូចទេវអសព្រះជាឈប់មើលមុខទាំងអស់ទាំងណាឈប់មើលមុខហ្នឹងមែនខ្ញុំថែមទេណាពីនិយាយទាំងត្រាប់តែរឿងរ៉ាវហ្នឹងវាមានតទៅទៀតនាងនោះច្នែនវាកើតអារឿងច្នែនទាំងច្នែនមិនល្អទេណាច្នែនទាំងគឺយើងអន់ជាងគេហើយតែយើងច្នែននឹងគេនិយាយពីច្នែនបន្តិចទៅយើងគួរតែថាត្រេកអរនឹងការមានបានវៃរបស់អ្នកតន្ត្រីណាពីព្រោះវៃវាមានហេតុផលទាំងកាលណាពីយើងគិតជឿទៅមិនច្នែនទេការច្នែននេះជាការបិទរោចាត់ខ្លួនឯងផងបាបផងអាប់អោនណាព្រោះតែច្នែននឹងផងមនុស្សអ្នកលេងគង់គេលើកតម្កើងគ្នាគាត់អ្នកលេងអ្នកល្អលើកតម្កើងអ្នកល្អតែមនុស្សដែលមានចរិតជាស្រីចំណែនអត់ចេះលើកតម្កើងណាទេណាអាហ្នឹងគឺជារឿងអាប់អោនទៅមែនទែនតែមានទោសខ្លាំងដោយការប្រព្រឹត្តព្រោះចំណែនមើលពីខុសលោសកៈអីហ្នឹងចិត្តតែរឿងចំណែនពីជាតិមុនមកប៉ុន្តែរឿងនេះវាកើតទៅជាការចំណែនអញ្ចឹងពីព្រោះបរិយាឈប់ទាំងមើលមុខណាដល់អញ្ចឹងកើតរឿងចំណែនស្រាប់តែរឿងរ៉ាវវាកើតឡើងនាងបញ្ញាបៃហ្នឹងនិមិត្តយល់សពឃើញជីកលើក្បាលតម្រៃប្រដាប់ទៅដោយអលង្ការហើយលូកដៃទៅស្ទាបអង្អែលប្រចាំដែងទៀតទៀតតាមនិមិត្តនេះពិតប្រាកដបានជាមហេសីនៃព្រះរាជាពីរនគរណាគឺបានប្តីជាស្ដេចពីរទៀតតាមនិមិត្តហ្នឹងទៅបានព្រះរាជាជាស្វាមីពីរព្រះអង្គតែព្រះរាជាចង់ដឹងថាម៉េចបានជាមហេសីនិមិត្តអីផ្លែកចម្លែកម្ល៉េះហៅហៅមកទេហើយរឿងហ្នឹងវាដឹងមុនដល់ពួកនាងនាងនោះរឿងយល់សពហ្នឹងហើយហៅហៅឲ្យមកទេហ្នឹងពួកនាងហ្នឹងសោកហៅឲ្យស្រេចចឹងសោកហើយស្រេចណាពួកដល់ហៅហ្នឹងមកទេដែលនាងហ្នឹងយល់សពឃើញជីកលើក្បាលតម្រៃប្រដាប់ទៅដោយអលង្ការគឺជានិមិត្តនៃមរណៈរបស់ព្រះអង្គបើទៅទេអញ្ចឹងហៅនេះទីសនោកណាហើយតែនាងនឹងលូកដៃទៅង្អែលប្រចាំនឹងគឺជានិមិត្តដែលនាងនឹងនាំប្រចាំមិត្តមក
សម្លាប់ព្រះអង្គទៅដើមនគរព្រះជាថាអញ្ចឹងយើងធ្វើម៉េចភ័យបដាយនឹងបានចាត់ចែងដាក់នាងនឹងឯងក្នុងទូកមួយបណ្ដែតតាមទន្លេគង្គាចឹងបណ្ដែតមិនសម្លាប់ទេនឹកសំណោះសំផោះដៃបណ្ដែតទៅនៅត្រើយមកខាងនគរមួយទៀតឈ្មោះពេលវរីចឹងណាព្រះជានគរពេលពេលរៀនសិឈ្មោះពកណាឈ្មោះពកព្រះបរមពុរិស័ទណាព្រះជានគរពេលរៀនសិនៅត្រើយមកខាងនោះគឺនគរពេលវរីព្រះជានឹងឯងទៅនាំបរិវារសេនាបតីអីទៅស្រង់ទឹកនៅពីខាងក្រោមដល់ពេលទូកនឹងដែរទៅសេនាបតីថាទូកបោះទូលសង្គមព្រះជាថាសេនាបតីឯងយកទូកទៅប៉ុន្តែស្អីស្អីនៅក្នុងទូករបស់យើងអត់តាំងតែឃើញនាងនឹងផងទៀតគិតតែឃើញទូកលឹមលឹមមកហើយដល់មកទៅនាងនឹងដេកក្រាបទៅដល់ពេលងើបឡើងបានឃើញព្រះជាដាក់រតនៈដាក់អាហារភោជនអីទៅទាំងអស់ក្នុងទូកនឹងទៅដល់ទៅបានព្រះជាសួរនាងនឹងនិយាយពីក្នុងទូកមករៀបរាប់ខ្ញុំនឹងជាអាចែព្រះជាថាអូយបិសាចមកពីណាវើយបាននាងនឹងថាទេខ្ញុំមហេសីរបស់ព្រះជានគរពរិញ្ញស័យរឿងរ៉ាវវាចេះរៀបរាប់តាមសេចក្តីនឹងទៅអត់មានកុហកទេតាមពិតទាំងអស់ហើយសម្ផស្សរបស់នាងបញ្ញាបៃល្បីមកចម្ពោះទ្វីបហើយដល់ទៅព្រះជាអត់បានឲ្យនាងនឹងចាប់ដៃឯណាវានគរផ្សេងហ៎អត់បានទេណាហើយដល់ទៅលឺល្បីអញ្ចឹងចង់ឲ្យចង់ប៉ះគេដែរតែទៅចាប់លើកដៃគេចុះពីទូកមកចឹងគ្រាន់តែប៉ុណ្ណឹងអាសម្ផស្សនឹងវាជ្រាបចូលមកក្នុងបកាយព្រះជាជិបដល់បេះដូងចឹងដល់អញ្ចឹងក៏បានយកធ្វើជាភារយាជាម៉ែស្រីទៅរឿងវាល្បីទៅដល់បាទព្រះនស័យឯនោះស្ដាយម៉ែស្រីណាស្ដាយនឹកសំណោះអឡោះអាឡៃលើកកងតបមកហ្មងចឹងលើកកងតបមកប្រឈមមុខផ្ញើសារមកបើឲ្យនាងបញ្ញាបាបីជាមហេសីយើងវិញអាហ្នឹងអត់អីទេបើមិនឲ្យច្បាំងព្រះជាពេលវេលាច្បាំងក៏ច្បាំងអត់មានប្រគល់ឲ្យលើកតបមកហ្មងទេនិយាយពីកងតបឯណោណាកងតបឯណោវាខ្សឹបខ្សៀវត្រូវគ្នាអត់មានខឹងអីគ្នាយើងមិនត្រូវសម្លាប់គ្នាព្រោះហេតុតែព្រះជាតណ្ដៅមេត្តាក្រាមទេវើយនិយាយគ្នាណាណាប្រកាសប្រាប់គ្នាមិនត្រូវសម្លាប់គ្នាទេហើយបានប្រជុំគ្នាទៅនៅពេលដែលប្រជុំមុខដាក់គ្នាហ្នឹងបានរៀងខ្លួនហ្នឹងមកក្រាបទូលព្រះជាថាកុំច្បាំងគ្នាអីព្រះអង្គហើយចែកគ្នាទៅព្រះជាថាអញ្ចឹងក៏បានណាចែកក៏ចែកព្រះជាពេលវេលាក៏ព្រមព្រះនិស័យនេះក៏ព្រមធ្វើជាវិមានមួយនៅក្បែរមាត់ទឹកនឹងម្ខាងម្នាក់ណាដាក់វែងគ្នា7ថ្ងៃម្នាក់ទៀតណាដាក់វែងគ្នានឹងនាងបញ្ញាបៃបានស្ដាច់ពីនគរព្រះជាទាំងពីរនឹងជាស្វាមីទៀតហើយកូនាលៈនឹងបានបន្តទៅទៀតថាយើងដឹងទៀតយើងដឹងនាងបញ្ញាបៃនឹងរួចតែមួយអាទិត្យពីនគរព្រះរាជស័យចុះទៅកាន់នគរពេលវេរី
ទៅត្រូវរើគ្នាជាមួយអ្នកអំទូកនោះបានអ្នកអំទូកម្នាក់ទៀតទោះជាយើងដឹងហើយក៏យើងអត់អាចលេងយ៉ាងបានដែរព្រោះសំភោះសំភោះហ្នឹងគឺជាទីពេញចិត្តរបស់យើងហើយរឿងហ្នឹងប៉ុណ្ណឹងដល់កន្លែងហ្នឹងបានជាប់ហើយណាសម្រាប់ត្រង់ដែលថាកុណាលៈព្រះបរមពុរិស័ទដែលជាតាវៅហ្នឹងរីពលរៀបរាប់អំពីការវង្វេងវង្វាន់ដោយសារតែភរិយានឹងឯងចង់ច្បាំងគ្នាក៏ដោយសារភរិយានឹងឯងហើយជាប់ជំពាក់ទៅនឹងសម្ផស្សហ្នឹងហើយសម្ផស្សហ្នឹងជាទឹកដោយអានិសង្ឃដែលបានថ្វាយដីដល់ព្រះវិជ័យកពុទ្ធហ្នឹងណាចឹងប៉ុណ្ណឹងចោះហួសម៉ោងទៅទេគេដោយអំណាចនៃសេចក្តីជ្រះថ្លានៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទាំងពុកណាគុណចាស់ទាំងញាតិញោមទាំងស្រីទាំងប្រុសស្ដាប់ព្រះធម៌សំបីរឿងនាងបញ្ញាបៃហ្នឹងក៏ខ្ញុំកណ្ដាលញោមបានអានទៅក៏បានចាប់យកនៃសេចក្តីថាទាំងប្រុសទាំងស្រីហ្នឹងមានតែការដែលយើងចូលមករកព្រះធម៌តែប៉ុណ្ណោះដែលព្រះធម៌ហ្នឹងអាចជួយឲ្យយើងរួចផុតពីអំណាចនៃកិលេសមានតែព្រះធម៌ហ្នឹងឯងនឹងជួយយើងឲ្យរួចផុតអំពីអំណាចនៃសេចក្តីទុក្ខសោកអំពីកំហុសគ្រប់យ៉ាងទាំងអស់នៅក្នុងជីវិតនេះទាំងប្រុសទាំងស្រីមែនទេទេណាដែលយើងចូលមករកព្រះធម៌ទៅព្រះធម៌ហ្នឹងនាំឲ្យមានការចម្រើនរុងរឿងរួចផុតអំពីសភាពអាប់អោនគ្រប់យ៉ាងទាំងអស់មានតែព្រះធម៌ប៉ុណ្ណោះដែលធ្វើឲ្យអណ្ដែតរួចផុតពីសេចក្តីទុក្ខសោកចូលដល់សេចក្តីស្ងប់រម្ងាប់ដែលជាសេចក្តីសុខសាន្តដ៏យ៉ាងក្រៃលែងទាំងសូមអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសត្វបានសេចក្តីទុំទៅដែលដល់ហើយនៅជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមជាសានបានសេចក្តីសោកទៅហោ